សូមនមស្ការថ្វាយបង្គំអរគុណព្រះរតនត្រ័យមានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមភាសាខ្ពង់ខ្ពស់ក្នុងលោកសំសំការទាំងពួងណែសូមធ្វើការរាប់អានពោះព្រះអង្គគ្រូទាំងពីរអង្គព្រះអង្គថនព្រះអង្គនិនភូដែលបានចូលរួមក្នុងកម្មវិធីថ្ងៃនេះ នៅក្នុងការជួបជុំជំនួបទី9ប្រចាំត្រីមាសក្នុង3ខែម្ដងហ្នឹងដូច្នេះការជួបជុំដើម្បីបានជាប្រយោជន៍ហ្នឹងឯងព្រោះព្រះអង្គសម្ដែងពីការជួបគ្នាមានកិច្ចដែលត្រូវធ្វើមានតែពីរឯងទី1គឺពោលធម៌ណាបើមិនពោលទេព្រះអង្គថាមិនពោលជាធម៌ទេក៏បីនៅស្ងៀមបាទអញ្ចឹងពេលនេះយើងបានជួបគ្នាគឺជាឱកាសនៃការពោលធម៌ស្ដាប់ធម៌ហើយ ការជួបគ្នាហ្នឹងវាបានបំពេញកុសលច្រើនយ៉ាងបានអមិសទានផងធម្មទានផងណាបានបូជាចង្ហាន់ព្រះអង្គព្រឹកមិញប្រគេនចង្ហាន់ព្រះសង្ឃអីចឹងទៅហើយញាតិញោមមកស្មាននេះក៏បានឱកាសក្នុងការស្ដាប់ពធហើយប្រធានបទដែលអាត្មាបានលើកដាក់មក3ខែម្ដងនេះគឺចូលមកដល់សតិប្បដ្ឋានសូត្រសតិប្បដ្ឋានហ្នឹងគឺឈ្មោះមហាសតិប្បដ្ឋានមិនត្រឹមតែសតិប្បដ្ឋានទេព្រះអង្គសូត្រហ្នឹងព្រះអង្គឲ្យឈ្មោះមហាសតិប្បដ្ឋានសូត្រអញ្ចឹងសតិប្បដ្ឋានមហាឈ្មោះមហាមហាហ្នឹងមានពីរសូត្រគឺក្នុងបិដកលេខ17និងបិដកលេខ20ហើយក្រៅពីនោះទៀតมันឈ្មោះថាមហាសតិប្បដ្ឋានសូត្រទេតែឈ្មោះសតិប្បដ្ឋានសូត្រហើយមាននៅក្នុងត្រៃបិដកច្រើនដូចជាបិដកលេខ38ដកលេខ70ក្នុងព្រះអភិធម្មក៏មាននៅក្នុងសតិប្បដ្ឋានអភិភាំងនៅក្នុងសតិប្បដ្ឋានដែលយើងសិក្សាគឺមាន4មានកាយមានវេទនាមានចិត្តមានធម៌នៅក្នុងនោះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គចែកជា4លោកសួរថាហេតុអីបានសតិប្បដ្ឋានហ្នឹងមានតែ4មិនលើសពី4ណាអត់លើសអត់ខ្វះទេញោមមាន5ក៏មិនមែនមាន6ក៏មិនមែនព្រះពុទ្ធគ្រប់គ្រប់ព្រះអង្គត្រាស់សម្ដែងពីសតិប្បដ្ឋាននេះក៏មាន4ដូចគ្នាហើយញាតិញោមដែលរៀនយល់ពីគម្ពីរសតិប្បដ្ឋានមហាសតិប្បដ្ឋានសូត្រនេះយល់ច្បាស់ស៊ីជម្រៅញោមទៅសិក្សាសូត្រដទៃក៏ងាយយល់ដែរណាព្រោះសូត្រទាំងអស់ក្តោបនៅក្នុងសតិប្បដ្ឋានសូត្រនេះឯងព្រោះនៅក្នុងអដ្ឋានលោកតកថាលោកបញ្ជាក់ថាសំបីតែមួយគាថាដែលព្រះអង្គសម្ដែងគឺមានសតិប្បដ្ឋាននៅក្នុងនឹងទាំងអស់ត្បិតថាមិនចេញពាក្យថាសតិប្បដ្ឋានក្នុងនោះក៏ដោយគ្រប់អ្នកសម្រេចធម៌គឺតែងយល់សតិប្បដ្ឋានទាំងអស់អញ្ចឹងនៅក្នុងសតិប្បដ្ឋានទាំង4ហ្នឹងគឺមិនលើកមិនខ្វះគឺព្រះអង្គសម្ដែង4ដោយអំណាចអារម្មណ៍របស់សតិក៏មាន4ម្យ៉ាងទៀតគឺដើម្បីលះនៅវិបលាសទាំង4ណាដែលបតុជនយើងហ្នឹងតែងសម្គាល់ខុសថាថាវិបលាស4ហ្នឹងសម្គាល់ខុសយ៉ាងម៉េចសម្គាល់ខុសទី1សម្គាល់ខុសថាស្អាតហៅថាសុភវិបលាសណាសុភវិបលាសគឺសម្គាល់ថាស្អាតក្នុងរបស់ដែលមិនស្អាតហ្នឹងគឺកបីបដិបត្តិនៅក្នុងកាយានុបស្សនាសតិប្បដ្ឋានណាបុគ្គលដែលមានការយល់ខុសដោយសុភវិបលាសហ្នឹងគឺបដិបត្តិក្នុងកាយានុបស្សនាសតិប្បដ្ឋានទី2វិបលាសដែលបទជនយើងសម្គាល់ខុសហៅថាសុខវិបលាសណាសុខវិបលាសសុខវិបលាសហ្នឹងគឺសក្តីសម្គាល់ថាជាសុខក្នុងជីវិតជាទុក្ខដែលព្រះអង្គសម្ដែងថាមានតែទុក្ខទេដែលកើតឡើងមានតែទុក្ខទេដែលតាំងនៅមានតែទុក្ខទេដែលរលត់ទៅដូច្នេះបទជនហ្នឹងសម្គាល់ថាជាសុខការត្រេកអរការពេញចិត្តអីទាំងឡាយទាំងពួងហ្នឹងក៏សម្គាល់ថាជាសុខទៅហ្នឹងហើយអញ្ចឹងជីវិតហ្នឹងវាអត់សុខទេញាតិញោមសុខគឺគ្រាន់ជាការបន្ធូរនៅសេចក្តីទុក្ខប៉ុណ្ណោះអញ្ចឹងអត់មានសុខពិតប្រាកដទេការត្រេកអររីករាយសប្បាយចិត្តបានតែមួយគណៈមួយគណៈហ្នឹងឯងក៏រលត់ទៅសប្បាយរីករាយក៏រលត់ទៅការជួបជុំគ្នារីករាយញឹមដាក់គ្នាសប្បាយដាក់គ្នាតិចទៀតទៅតិចទៀតអាគណៈទាំងអស់ហ្នឹងរលត់អស់ហើយអត់មានសល់ទេណាទៅផ្ទះវិញជួបរឿងអីកាត់ទុករឿងអីផ្សេងទៀតក៏មិនដឹងមានបច្ច័យអីត្រូវការផ្សេងទៀតអញ្ចឹងរបស់ណាដែលវាទ្រាំនៅវាតាំងនៅអត់បានព្រះអង្គហៅថាជាទុក្ខសូម្បីតែសុខវេទនាហ្នឹងក៏ជាទុក្ខដែរហៅថាវិបរណាមទុក្ខទុក្ខព្រោះការមិនតាំងនៅណាអត់មានតាំងនៅទេអញ្ចឹងសុខក៏ជាទុក្ខទុក្ខវេទនាហ្នឹងក៏ជាទុក្ខឧបេក្ខាវេទនាហ្នឹងក៏ជាទុក្ខព្រោះវាតាំងនៅអត់អត់បានហ្នឹងហើយប៉ុន្តែគាត់ថាពាក្យថាសុខហ្នឹងយើងគេនិយាយប្រែជាខ្មែរប្រែថាសុខហ្នឹងមានន័យថាម៉េចសុខសុខមានន័យថាស្រួលអ្វីដែលស្រួលទ្រាំគេហៅថាសុខប៉ុន្តែស្រួលទ្រាំហ្នឹងក៏វាបែកធ្លាយក៏វាប្រែប្រួលទៅដែរតិចទៅវាអស់ហើយតិចទៅវាបាត់ហើយហ្នឹងហើយអឺហ្នឹងហៅថាសុខវិបលាសត្រូវចម្រើនវេទនានុបស្សនាសតិប្បដ្ឋាន ណាដែលយើងសម្គាល់តែសុខហ្នឹងអញ្ចឹងចម្រើនវេទនានុបស្សនាសតិប្បដ្ឋានគឺកំណត់ដឹងនៅវេទនាថាវេទនាហ្នឹងមិនទៀងជាទុក្ខជាអនត្តាបើឃើញវេទនាប្រែប្រួលមិនទៀងតដូច្នេះណែរមែងលះនៅសេចក្តីសម្គាល់ថាសុខនឹងវិបលាសទី2វិបលាសទី3គឺនិច្ចវិបលាសនិច្ចវិបលាសហ្នឹងប្រែថាសម្គាល់តែទៀងសម្គាល់ខុសហ្នឹងណាវិបលាសហ្នឹងវាសម្គាល់ខុសនិច្ចនិច្ចវិបលាសសម្គាល់តែទៀងក្នុងរបស់ដែលមិនទៀងណានៅក្នុងលោកមានក្នុងលោកនេះមានអ្វីដែលទៀងទាត់ទេញាតិញោមរបស់ពីរដែលទៀងទាត់អត់ប្រែប្រួលគឺនិព្វាននិងបញ្ញត្តិណាអញ្ចឹងសភាវៈពីរហ្នឹងគឺអត់ប្រែប្រួលណាទៀងទាត់ថិតថេរអញ្ចឹងរូបធម៌និងនាមធម៌នេះមិនទៀងទាត់ដូច្នេះសេចក្តីសម្គាល់ថាទៀងរបស់ពុទ្ធជនរមែងមានអញ្ចឹងព្រះអង្គឲ្យចម្រើននៅចិត្តតានុបស្សនាសតិប្បដ្ឋានចិត្តតានុបស្សនាហ្នឹងគឺដើម្បីកំណត់ដឹងនៅចិត្តណាព្រោះញាតិញោមអ្នកចម្រើនសតិប្បដ្ឋានកំណត់ដឹងនៅចិត្តឃើញចិត្តការរលត់គ្រប់ពេលគ្រាន់តែអាត្មាគាត់លើកដៃប៉ុណ្ណឹងក្នុងពីលោកពយល់កាយវិញ្ញាតទេញោមកាយវិញ្ញាតទៅរូបគ្រាន់តែអាត្មាលើកដៃប៉ុណ្ណឹងហើយតម្លាក់ចូលប៉ុណ្ណឹងគឺគណៈចិត្តសែនកោតគណៈចិត្តឬក៏លោកគ្រាន់តែមកផ្ទាត់ម្រាមដៃឬក៏ចោដៃផ្ទាត់ប៉ុណ្ណឹងលោកថាគ្រាន់តែប៉ុណ្ណឹងសែនកោតគណៈច្រើនសែនកោតគណៈចិត្តសែនកោតជីវនចិត្តគ្រាន់តែមកផ្ទាត់កញ្ចក់ដៃគ្រាន់តែលើកហើយនឹងចុះណាហើយសំបីតែគ្រាន់តែការនិយាយលោកលើកអំពីអក្ខរៈឬអក្សរគ្រាន់អក្សរស្រៈរសៈនិងទីខៈឧទាហរណ៍និយាយថាកៈនិយាយកៈប្រហែលណាគណៈចិត្តក៏រំអស់ដែរអាហ្នឹងរសៈស្រៈទីខៈដូចយើងនិយាយថាកាពុទ្ធាឬក៏លោកប្រើពាក្យព្យាង្គមួយឬក៏ព្យាង្គពីរពីរព្យាង្គឬក៏បីព្យាង្គឧទាហរណ៍និយាយថាសម្មាសម្ពុទ្ធោប្រហែលព្យាង្គសម្មាសម្ពុទ្ធោសម្មាសម្ពុទ្ធោ5ព្យាង្គវិជ្ជាចរណៈសម្បណ្ណោ7ព្យាង្គណា7អក្សរ8វិជ្ជាចរណៈសម្បណ្ណោ8ព្យាង្គ8ព្យាង្គឬក៏យើងថា8ម៉ាត់8ពាក្យណា8ពាក្យអញ្ចឹងលោកថាគ្រាន់តែមួយតួអក្សរហ្នឹងក៏គណៈជីវ័នហ្នឹងរាប់រយរាប់កោតទៅហើយហើយចុះតម្រាំតែសូត្រ8បាត់8ម៉ាត់ហ្នឹងវិជាចរណៈសម្បណ្ណោគ្រាន់តែញោមសូត្រវិជាចរណៈសម្បណ្ណោហ្នឹងជីវ័នចិត្តកើតរាប់មិនអស់ហើយនិយាយពីបុណ្យហ្នឹងរាប់មិនអស់ដូចគ្នាគាត់ទៅពោលសារគុណពុទ្ធចំណាយពេល10នាទីសូត្រគុណព្រះអង្គហ្នឹងរសារគុណព្រះអង្គហ្នឹងមិនដឹងបុណ្យយកទៅណាអស់បុណ្យរាប់មិនអស់ញោមណែមកជួបជុំគ្នាទៅសេនឹងញោមកំពុងលើកដៃទៅសេនេះញ៉ាំងកាយវិញ្ញាណទៅរូបកំពុងទៅសេហ្នឹងគណៈទៅសេហ្នឹងតួកុសលជីវ័នកើតឡើងណាចិត្តជាកុសលកើតឡើងហ្នឹងបុណ្យក៏រាប់មិនអស់ហ្នឹងហើយហើយយកទៅទៅសេអ្នកអង្គុយទៅសេក្នុងរឿងអកុសលក៏រាប់អស់ដោយសេគិតលុយគេទិញអីវ៉ាន់អីថ្ងៃថ្ងៃចូលលុយម៉ានអីក្នុងជីហ្នឹងណាជាពាក់ម៉ានណាគេសងម៉ានអីម៉ានហ្នឹងក៏លោភៈហ្នឹងក៏តាមជីវ័នហ្នឹងដែរតែហើយក៏អ្នកលក់ឆ្នោតអីគាត់លេខឆ្នោតថ្ងៃថ្ងៃគេទិញម៉ានលេខហ្នឹងគណៈគូជីវ័នចិត្តហ្នឹងរាប់មិនអស់ញោមយកមកក្រងផ្កាថាបូជាផ្កានេះតម្រង់តែចេញជារូបផ្កាមួយដុំហ្នឹងមិនដឹងថាប្រហែលលានសែនកោតជីវ័នហ្នឹងហើយអញ្ចឹងគណៈចិត្តបើយើងគិតទៅដល់គណៈចិត្តដែលកើតរលត់កើតរលត់កើតរលត់រាប់មិនអស់បើឲ្យគោជារូបភាពណាគិតអាក្រក់ម្ដងកើតបាបម្ដងគិតអាក្រក់កើតបាបម្ដងហ្នឹងគោបាបហ្នឹងមិនដឹងថាយកបើគិតជារូបធម៌វិញក្រោយ1ម៉ោងមិនដឹងគោប្រហែលទេញោមដាក់យន្តហោះមកយន្តហោះមកបុណ្យក៏ដូចគ្នាបាបក៏ដូចគ្នាអញ្ចឹងយើងលោកឲ្យឃើញទាំងអស់ហ្នឹងសិក្សាពីគណៈជីវនចិត្តហ្នឹងគួរឲ្យខ្លាចខ្លាចលោភៈខ្លាចទោសៈខ្លាចមោហៈណែហើយគួរចម្រើនកុសលណែបើទោះជាកុសលហ្នឹងក៏វាមិនទៀងដែរកុសលក៏មិនទៀងអកុសលក៏មិនទៀងដែរមិនមែនកុសលទៀងអកុសលមិនទៀងអកុសលក៏មិនទៀងកុសលក៏មិនទៀងព្រោះអីចិត្តវាតែងតែកើតរលត់កើតរលត់កើតរលត់អញ្ចឹងក៏បីចម្រើនចិត្តតានុបស្សនាឲ្យឃើញតែចិត្តហ្នឹងមិនទៀងណែរូបធម៌មិនទៀងអនាមធម៌ក៏មិនទៀងរូបធម៌ក៏មិនទៀងអញ្ចឹងគ្រាន់តែរូបធម៌វាកើតរលត់យឺតជាងនាមធម៌នាមធម៌17រូបធម៌ម្ដងអញ្ចឹងទៅណែវាកើតរលត់ជាមួយគ្នាកើតលឿនរហ័សណាស់នៅក្នុងរូបធម៌នាមធម៌ហ្នឹងអញ្ចឹងនៅពេលដែលឃើញថាមិនទៀងទាត់ណាការលះនៅសេចក្តីប្រកាន់ដោយអភិជានឹងតោមនោះក៏រមែងមិនមានតែការបដិបត្តិក្នុងសតិប្បដ្ឋានបើ នឹងជាវិបលាសទីម៉ានហើយ3វិបលាសទី4ព្រះអង្គសម្ដែងអំពីអត្តវិបលាសណាអត្តវិបលាសដែលមានសេចក្តីសម្គាល់ថាជាតួខ្លួនណាសេចក្តីសម្គាល់ថាខ្លួនអញ្ចឹងការសម្គាល់ថាមានតួខ្លួនមានអត្តាសេចក្តីប្រកាន់ហួងហែងថាមានខ្លួនរបស់អញឃើញរបស់អញឮអញអ្នកឮធុំក្លិនអញអ្នកធុំក្លិនដឹងរសអញអ្នកដឹងរសដឹងផោតពៈអញអ្នកដឹងផោតពៈអាហ្នឹងគឺជាអត្តវិបលាសសម្គាល់ថាមានខ្លួនតាមពិតខ្លួនមានទេហ្នឹងហើយចុះបើអត់ខ្លួនបានណាមកស្ដាប់ធម៌ហ្នឹងអ្នកណាមកស្ដាប់ធម៌ហ្នឹង មានណាលោកចាស់ព្រមតែចម្រើនឲ្យនឹងឲ្យកំណត់នឹង អឺហើយណាអ្នកធ្វើបន់រាល់ថ្ងៃហ្នឹងបើអត់ខ្លួនអ្នកធ្វើចិត្តអ្នកធ្វើអត់មានខ្លួនអ្នកធ្វើចុះណាអ្នកបើកឡានមកហ្នឹងកាយនេះបាទអញ្ចឹងបើនិយាយដោយបរមត្តគឺខ្លួនអត់មានមែនហ្នឹងហើយវែកញែកនៅក្នុងខ្លួនយើងតាណាជាខ្លួនពិតប្រាកដអត់មានច្អល់មកតាណាខ្លួនញោមច្អល់មកអាត្មាតាណាខ្លួនអាត្មាណាច្អល់ចំថ្មិញថ្មិញច្អល់ចំច្រមុះច្រមុះចំសក់សក់មើលទៅសិតមហាពុទ្ធរូបទាំងអស់ហ្នឹង ចឹងមហានេះមហាពុទ្ធរូបមានគុណលើយើងហើយយើងអត់តល់ មហាពុទ្ធរូបមានគុណលើយើងអញ្ចឹងមានយើងផ្សេងពីមហាពុទ្ធរូបណាអញ្ចឹងមានញោមគឹមផ្សេងពីមហាពុទ្ធរូបណាមហាពុទ្ធរូបរបស់ញោមគឹមអញ្ចឹងហ្នឹងហើយយើងនិយាយដោយសន្មត់ពាក្យថាខ្លួនវាអត់មានតែកុំឲ្យដល់ថ្នាក់រៀនធម៌ទៅឲ្យតែគេនិយាយខ្លួនថាគេមច្ឆាទិដ្ឋិថាខុសក៏ទេដែរណាអ្នកខ្លះគាត់យល់ដល់មែនតើឲ្យតែនិយាយពាក្យខ្លួនគាត់ថាមច្ឆាទិដ្ឋិទាំងអស់ចុះពុទ្ធព្រះអង្គថាតថាគតធ្លាប់បំពេញកុសលមនាលភិក្ខុទាំងឡាយតថាគតបែបនេះតថាគតបែបនោះអញ្ចឹងព្រះអង្គប្រើពាក្យតថាគតព្រះអង្គមិនមច្ឆាទិដ្ឋិដែរហ្នឹងហើយដោយព្រះអង្គមុនបរិនិព្វានព្រះអង្គសម្ដែងថាបរិបកោវយោបរិបកោវយោម៉ៃហੰព្រះអង្គថាវ័យរបស់តថាគតចាស់ហើយហើយទៀតព្រះអង្គសម្ដែងថាឯទីពឹងរបស់តថាគតតថាគតក៏បានធ្វើឲ្យដែរណាសរណមត្តណោណាសរណមត្តណោហ្នឹងមកពីសរណੰនិងអត្តណោណាអត្តណោប្រែថាប្រែថាម៉េចអត្តណោអត្តណោប្រែថាខ្លួនណាហើយខ្លួនរបស់តថាគតឯទីពឹងរបស់តថាគតតថាគតបានធ្វើឲ្យកន្លែងហ្នឹងបីដកប្រែថាអត្តណោហ្នឹងប្រែថាតថាគតព្រះអង្គសម្ដែងពីខ្លួនឯងណាអញ្ចឹងពាក្យតថាគតហ្នឹងតថាគតមានទេដោយបរមត្តពពុទ្ធមានទេសំបីតែពពុទ្ធក៏អត់មានផងដូច្នេះមិនមែនប្រើពាក្យថាខ្លួនប្រើពាក្យថាអាត្មាអញសត្វតសកាយទិដ្ឋិដោយអាត្មានិយាយថាអាត្មាចម្រើនពរលាញោមឧទាហរណ៍ប៉ុណ្ណឹងតើអាត្មានឹងមច្ឆាទិដ្ឋិណាអាត្មាចម្រើនពរលាអាត្មានឹងសម្ដែងធម៌ណាឬក៏ញោមនិយាយថាថ្ងៃនេះខ្ញុំបានធ្វើបុណ្យសូមជូនបុណ្យដល់អ្នកទាំងអស់គ្នាផងថ្ងៃនេះខ្ញុំបានធ្វើពាក្យខ្ញុំនិយាយថាខ្ញុំហ្នឹងជាមច្ឆាទិដ្ឋិអត់ណាអត់ទេណាគ្រាន់តែជាសម្គាល់ព្រោះព្រះពុទ្ធសម្ដែងដោយរបស់ពីរដោយសច្ចៈមានពីរយ៉ាងទី1សមតិសច្ចៈទី2បរមត្តសច្ចៈដូចញោមនិយាយថ្ងៃនេះថាមកផ្ទះញោមមិញឡាតាមពិតផ្ទះរបស់ញោមមិញឡាមែនទេមែនទេផ្ទះញោមមិញឡាមែនទេមែនទេណាផ្ទះរបស់គាត់មែនទេពិតទេមិនបានថាពិតណាចុះបើផ្ទះគាត់មែនមិនពិតមែនណាណាគាត់ខំរត់លុយទៅផ្ទះបានពិតមែនបាទអញ្ចឹងពិតហ្នឹងគេហៅថាអាពិតទាំងរបស់ហ្នឹងវាមិនមែនខ្លួនពិតមែនផ្ទះមិនមែនរបស់ខ្លួនរាងកាយមិនមែនរបស់ខ្លួនឡានក៏មិនមែនរបស់ខ្លួននិយាយតែបរមត្តបើឡានក៏វាអត់ប៉ុន្តែយើងនិយាយថារបស់ខ្លួនត្រូវទេត្រូវពិតហៅថាពិតដោយសន្មតហៅថាសមតិសច្ចៈហ្នឹងហើយបើមិនមែនរបស់ខ្លួនរបស់ពីណាមកខំរកខ្ញុំធ្វើបុណ្យក៏ពិតដែរអញ្ចឹងបានព្រះអង្គមិនមែនសំដែងតែបរមត្តគ្រប់ពាក្យសិតតែបរមត្តទេព្រះអង្គសំដែងទាំងសមតិសច្ចៈនិងបរមត្តសច្ចៈហ្នឹងហើយអញ្ចឹងខ្លួនអត់មានមែនដោយបរមត្តតែមិនមែននិយាយខ្លួនសិតតែជាមច្ឆាទិដ្ឋិនោះនោះទេហ្នឹងហើយអត់មានទេព្រះអង្គសំដែងដោយសមតិសច្ចៈហ្នឹងហើយអាហ្នឹងអស់ហើយអញ្ចឹងមិញហ្នឹងគឺអត្តវិបលាសចម្រើនអីមិញចម្រើនធម្មានុបស្សនាសតិប្បដ្ឋានអ្នកដែលឧស្សាហ៍សម្គាល់ថាមានសត្វមានបុគ្គលមានអត្តាទូខ្លួនហ្នឹងក៏បីចម្រើនធម្មាព្រោះធម្មាសតិប្បដ្ឋាននេះគឺកំណត់ដឹងឃើញអ្វីៗគ្រប់យ៉ាងជាធម្មៈ ណាសព្វេធម្មាអនត្តាអញ្ចឹងឲ្យឃើញថាទីធម្មៈទាំងអស់ឲ្យឃើញថាធម្មាគ្រប់យ៉ាងសិតតែធម្មាទាំងអស់នឹងលះសេចក្តីប្រកាន់ថាមានសត្វមានបុគ្គលមានអត្តាមានតួតួខ្លួនបាទហើយនៅក្នុងសតិប្បដ្ឋានមូលហេតុទី2ដែលសតិប្បដ្ឋានមិនមានលើកដល់តែ5មិនហ្នឹងសតិប្បដ្ឋាន4ដោយសារមានហេតុផល4គឺលះវិបលាសទាំង4ហេតុផលទី2ដោយសារមានសតិប្បអឺនិយាយទៅហេតុផល3មិនហ្នឹងស្មើលើកទី1អត់បានអធិប្បាយគឺដោយសារអារម្មណ៍របស់សតិក៏មាន4ហេតុផលទី2ដើម្បីលះវិបលាស4ហេតុផលទី3គឺដើម្បីកំណត់ដឹងនៅខណ្ឌ5ណាកំណត់ដឹងនៅខណ្ឌ5ដូចជាកាយានុបស្សនាសតិប្បដ្ឋានដើម្បីកំណត់ដឹងនៅរូបខណ្ឌឲ្យឃើញត្រឹមតែជារូបធម៌ហ្នឹងហើយឃើញរូបធម៌ទៅបានឃើញរូបខណ្ឌនឹងបានត្រូវចម្រើនកាយានុបស្សនាសតិប្បដ្ឋានទី2វេទនានុបស្សនាសតិប្បដ្ឋានដើម្បីកំណត់ដឹងនៅវេទនាខណ្ឌណាវេទនាខណ្ឌណាក៏បីចម្រើនវេទនានុបស្សនាសតិប្បដ្ឋានទីខណ្ឌទី2គឺសញ្ញាខណ្ឌនិងសង្ខារខណ្ឌក៏បីចម្រើនអីចតានុបស្សនាអត់ទៅអត់វិញ្ញាណខណ្ឌនិយាយវិញ្ញាណខណ្ឌមុនវិញ្ញាណខណ្ឌគឺចិត្តមែនទេដើម្បីកំណត់ដឹងវិញ្ញាណខណ្ឌគឺតួចិត្តនឹងបានត្រូវចម្រើនចតានុបស្សនាសតិប្បដ្ឋានអញ្ចឹងអស់ខណ្ឌ3ណាញោមកាយាលះរូបកំណត់ដឹងរូបខណ្ឌវេទនាវេទនាខណ្ឌចតាលះវិញ្ញាណខណ្ឌកំណត់ដឹងវិញ្ញាណខណ្ឌចំណែកសញ្ញាខណ្ឌនិងសង្ខារខណ្ឌក៏បីចម្រើននៅធម្មានុបស្សនាសតិប្បដ្ឋានតើនេះញោមណានេះជាហេតុផលដែលព្រះពុទ្ធឃើញថាសតិប្បដ្ឋានគឺមានតែ4សម្រាប់បដិបត្តិក្នុងការលះវិបលាសក្តីលះនៅសេចក្តីប្រកាន់ក្នុងខណ្ឌ5ថាជាតួខ្លួនក្តីហើយនៅក្នុងបច្ចេកទេសនៃការចម្រើនសតិប្បដ្ឋានកាយវេទនាចិត្តនិងធម៌ហ្នឹងព្រះអង្គចែកសម្ដែងចរិតរបស់សត្វជាពីរនៅក្នុងបុគ្គលបុគ្គលម្នាក់ម្នាក់ញាតិញោមគ្រប់គ្នាហ្នឹងមានចរិតពីរទី1ហៅថាតណ្ហាចរិតក្នុងហ្នឹងលោកអត់ចែកចរិត6នោះទេណាលោកតែចរិត2ក្នុងតបឋានណាព្រះអង្គពិចារណាឃើញទី1តណ្ហាចរិតទី2ទិដ្ឋិចរិតបាទអញ្ចឹងអ្នកដែលមានសេចក្តីប្រកាន់ដោយតណ្ហាអ្នកដែលជាប់ច្រើនដោយតណ្ហាសម្បូរសេចក្តីជាប់ជំពាក់ដោយលោភលន់ដោយតណ្ហាច្រើនក៏បីចម្រើនកាយានុបស្សនាសតិប្បដ្ឋានហើយព្រះអង្គចែកជាពីរទៅទៀតចែកសមថយានិកនិងវិបស្សនាយានិកនិងចែកអ្នកមានបញ្ញាចាស់ថ្លានិងអ្នកមានបញ្ញាទន់ខ្សោយតណ្ហាចរិតហើយមានបញ្ញាទន់ខ្សោយក៏បីចម្រើនកាយានុបស្សនាសតិប្បដ្ឋានតណ្ហាចរិតប៉ុន្តែមានបញ្ញាចាស់ថ្លាក៏បីចម្រើនវេទនានុបស្សនាសតិប្បដ្ឋានខុសគ្នាញោមណាព្រោះកាយានុបស្សនាសតិប្បដ្ឋាននេះវាក្រោតក្រៀតជាងអញ្ចឹងអ្នកដែលមានបញ្ញារៀងខ្សោយចម្រើនយកវេទនាតែម្ដងគឺគាត់កំណត់អត់បានព្រោះបញ្ញារបស់គាត់វាអត់រហ័សញោមដល់អ្នកដែលមានបញ្ញាខ្សោយណាគាត់អាចអត់អាចចម្រើនវេទនាគាត់ចម្រើនកាយដល់ចំណែកអ្នកមានបញ្ញាក្លៀងក្លាគឺគាត់មិនបាច់យកកាយក៏បានដែរគាត់យកល្អិតយកតែម្ដងព្រោះកាយហើយនិងវេទនាវេទនាវាល្អិតជាងអញ្ចឹងអ្នកដែលមានបញ្ញារៀងខ្សោយទៅកំណត់អសភាពល្អិតហ្នឹងកំណត់អត់តនេះព្រោះបញ្ញារបស់យើងវានៅមានកម្រិតទៅកំណត់នាមធម៌ហ្មងកំណត់អត់បានទេអញ្ចឹងត្រូវតាមដានទៅសង្កេតពិនិត្យអាណាបាត្រូវមើលខ្យល់ដង្ហើមត្រូវមើលអីផ្សេងផ្សេងទៀតហើយព្រះអង្គសម្ដែងនៅក្នុងដំបូងគេហ្នឹងសម្ដែងអាណាបានសតិតែម្ដងបុគ្គលហើយព្រះអង្គប្រាប់ទៀតកន្លែងដែលសំគួរដល់ការបដិបត្តិរបស់អ្នកបដិបត្តិហ្នឹងព្រះអង្គចង្អុលបង្ហាញទៅរកកន្លែងទៀតបើមិនទៅរកកន្លែងទាំងអស់ហ្នឹងទេគឺពិបាកក្នុងការកំណត់ដឹងអញ្ចឹងព្រះអង្គចង្អុលបង្ហាញសម្រាប់ទីឋានដែលគួរដល់ការបដិបត្តិព្រះអង្គចង្អុលបង្ហាញ3កន្លែងទី1អរញ្ញកតាវាក្នុងព្រៃទី2អីគេរុក្ខមូលកតាវាទីគល់ឈើម្លប់ឈើទី3សញ្ញាគិរកតាវាក្នុងផ្ទះដ៏ស្ងាត់ហ្នឹងព្រះអង្គចង្អុលបង្ហាញថា3ហ្នឹងអត្ថកថាបញ្យល់ថា3នេះឯងជាកន្លែងសំគួរដល់អ្នកបដិបត្តិសំគួរញោមណាសំគួរហ្នឹងមានន័យថាយើងអ្នកបដិបត្តិហ្នឹងគឺតែកាលណាយើងអត់រកទីកន្លែងទេពិបាកតែបាត់យើងនិយាយស្រួលថាធម្មតាធរកន្លែងណាក៏មានដែរកន្លែងណាក៏កើតធរដែរណាវាណាវាត្រូវអត់មានខុសហើយកន្លែងណាក៏កើតធរបានដែរប៉ុន្តែសំខាន់វាស្រួលដូចយើងនិយាយអត់ថាបើកឡានក៏កំណត់ធរបានដែរប៉ុន្តែពលតែមើលផ្លូវខ្លាចបុកគេហ្នឹងគ្មានតែមើលធរគេទេណាហើយចម្រើនមួយប្តីក៏បានដែរតែប្តីស្ដីឲ្យងឹតបុកឆឹងគ្មានតែមើលធរគេទេហ្នឹងហើយពួកអាត្មាជួបរឿងងឹតបុកដូចតែញោមដែរហ្នឹងមែនទេជួបរឿងខ្លះទៅចារណាអត់តន់មានសតិណាកើតណាខឹងសិនដែរជួបលោកនិយាយឲ្យស្ដាប់ឲ្យខឹងលោកសិនដែរហ្នឹងណាកុំថាស្រួលអត់ទេហើយបើអ្នកធ្លាប់ទៅនៅព្រៃបានយល់អារម្មណ៍ហ្នឹង អាត្មាឡប់នៅព្រៃហើយនឹងនៅស្រុកខុសគ្នាសំបីតែនៅភ្នំពេញហើយនឹងនៅខេត្តក៏ខុសគ្នាដែរអាត្មាមកនៅភ្នំពេញពេលខ្លះរៀងញ៉ៃញ៉ៃជាងនៅខេត្តហ្នឹងហើយអញ្ចឹងបើអ្នកអប់រំចិត្តមិនបានល្អគឺអត់ចេះនៅឯក្រុងណាជាងការម៉ោង2 10អីនំប៉័ងនំប៉័ងហ្នឹងហើយណាអីណា អ្នកក្រុងអប់រំចិត្តដល់ ណែណែតែសារញាតិញោមនៅក្រុងដែរឥឡូវហ្នឹងញាតិញោមនៅក្រុងចិត្តខ្ពស់នៅយូរយូរទៅឡើងខ្វល់ម៉ោង2 10ម៉ោង1ចង្កាល់ពងទាកូន1 1500 1000ណាណែនៅ2 10 1ឯងនៅលើគេលក់អត់ឈប់ឯងឆ្ងល់គេលក់ដល់ស្មានណាស្មាននឹងឈប់មិនដេកមិនពូនេះតោះណែអញ្ចឹងដល់នៅយូរទៅបានស៊ាំស៊ាំជាមួយនឹងស្ថានភាពបែបហ្នឹងហ្នឹងហើយហើយបើអាត្មាឡប់នៅសម្រាប់ព្រៃវិញបើទោះជាមិនតាន់យល់ធម៌ក៏ដោយគ្រាន់តែចូលទៅនៅព្រៃចិត្តដែលអញញ៉ៃចិត្តដែលចូលទៅនៅព្រៃឈានចូលទៅដល់ព្រៃចិត្តស្ងប់អាចទៅ20ទៅ30%គ្រាន់តែចូលទៅក្នុងព្រៃញោមណាលើកលែងតែខ្លាចខ្លាខ្លាចអីអាហ្នឹងវាជារឿងមួយផ្សេងទៀតតែឲ្យតែព្រៃញោមសាកទៅមើលសំបីតែអ្នកទីក្រុងអ្នកអីមួយចំនួនអ្នកខ្លះតនេគាត់ទៅព្រៃភ្នំគាត់ទៅឡើងលើភ្នំដើម្បីយកខ្យល់អាកាសណាអាហ្នឹងគ្រាន់តែយើងយើងគិតយកខ្យល់អាកាសធម្មតាផងសម្រាប់អ្នកបដិបត្តិវិញបើចូលទៅក្នុងព្រៃហ្នឹងចិត្តស្ងប់ចឹងហើយបានកន្លែងសំណាក់បដិបត្តិសមាធិគេរៀបចំកន្លែងមានព្រៃមានកន្លែងស្ងប់ស្ងាត់ហ្នឹងចឹងកន្លែងស្ងប់ស្ងាត់ណាគឺជាឱកាសដែលនាំឲ្យយើងកើតធម៌មួយចំណែកទៅហើយចឹងសំបីតែព្រះសម្មាសម្ពុទ្ធក៏មានអធិស្ឋាននៅក្នុងព្រៃដែរតើនេះញោមណាព្រះអង្គក៏មានអធិស្ឋានទៅក្នុងទីស្ងប់ស្ងាត់ដែរណែអញ្ចឹងព្រះអង្គចង្អុលបង្ហាញថាកន្លែងហ្នឹងជាកន្លែងសំសំគួរតែមិនមែនថាចុះបើសិនជាកណាអត់មានព្រៃកណាអត់មានផ្ទះស្ងាត់កណាអត់មានកន្លែងទេអាហ្នឹងយើងក៏ព្យាយាមតាមដានទៅតាមហ្នឹងទៅហ្នឹងហើយកន្លែងណាក៏កើតធម៌បានដែរបើព្រះអង្គចង្អុលបង្ហាញថាវាមិនងាយកើតសម្រាប់កន្លែងទាំងអស់នោះអញ្ចឹងព្រះអង្គប្រាប់កន្លែងទាំង3ហ្នឹងសំគួរដល់កលបុត្រអ្នកបដិបត្តិឬក៏យោគីអ្នកបដិបត្តិធម៌មានការសង្រួមឥន្ទ្រីជាដើមហ្នឹងហើយអាហ្នឹងសម្រាប់តណ្ហាចរិតព្រះអង្គចែកចរិតទី2ទៀតគឺទិដ្ឋិចរិតគឺបុគ្គលដែលសម្បូរដោយមិច្ឆាទិដ្ឋិបូរដោយការយល់ខុសពីជាប់ក្នុងសន្តានណាដោយសកាយទិដ្ឋិដោយការប្រកាន់អត្តាតួខ្លួនជាដើមហ្នឹងក៏បីចម្រើនចែកជា2ដូចគ្នាដែរសម្រាប់អ្នកមានបញ្ញាទន់ខ្សោយចម្រើនចតានុបស្សនាសតិប្បដ្ឋានសម្រាប់អ្នកមានបញ្ញាចាស់ខ្លាក៏បីចម្រើនធម្មានុបស្សនាសតិប្បដ្ឋាននឹងចែកជា2ទៀតណាសម្រាប់អ្នកទិដ្ឋិចរិតចឹងដល់ញោមរៀនមើលខ្លួនឯងថាខ្លួនឯងជាមនុស្សតណ្ហាចរិតឬក៏ទិដ្ឋិចរិតហើយចឹងដល់ទៅមើលយើងដឹងខ្លួនយើងបែបហ្នឹងហើយយើងជាមនុស្សបញ្ញាច្រើនឬក៏បញ្ញាតិចមើលចឹងទៀតព្រោះបុគ្គលដែលព្រះអង្គប្រោសព្រះអង្គមើលទៅដល់បុគ្គលបើចែកអ្នកសម្រេចធម៌នៅក្នុងពីរហ្នឹងព្រះអង្គចែកទៅលើអ្នកសម្រេចលឿនឬសម្រេចឆាប់ទៅតាមបដិបទា4មានតខាបដិបទាទុក្ខាបញ្ញាមានខបាបញ្ញាមានអីសុខាទុក្ខាបដិបទាខបាបញ្ញាមានសុខាបដិបទាខបាបញ្ញាមាននិយាយជាខ្មែរថាមានបដិបត្តិជាទុក្ខត្រាស់ដឹងលឿនមានបុគ្គលខ្លះបដិបត្តិជាទុក្ខលំបាកប៉ុន្តែត្រាស់ដឹងលឿនមានបុគ្គលខ្លះបដិបត្តិជាសុខហើយត្រាស់ដឹងលឿនហើយមានបុគ្គលខ្លះបដិបត្តិយ៉ាងម៉េចញោមជាទុក្ខហើយត្រាស់ដឹងយឺតក៏មានហើយបុគ្គលខ្លះបដិបត្តិទាំងទាំងអីទាំងសុខទុក្ខទាំងសុខផងទាំងទុក្ខផងហើយត្រាស់ដឹងយឺតណាសុខផងអត់ទុក្ខទុកហើយយឺតទៀតហ្នឹងហើយហើយមួយទៀតតកតងនឹងបុគ្គល4ប្រភេទមានអូខដិតញ្ញូមានវិបយតញ្ញូមាននយៈនិងបតិបរមបុគ្គលណាអូខដិតញ្ញូបុគ្គលខ្លះព្រះអង្គគាត់តែត្រាស់បន្តិចត្រាស់ដឹងបាត់ហើយមកគាថាកន្លះគាថាឯងរួចចាក់ទុកហើយបុគ្គលខ្លះវិបយតញ្ញូត្រូវការស្ដាប់ហើយត្រូវការបញ្យល់ច្រើនអធិប្បាយច្រើននយៈបុគ្គលគឺបុគ្គលនឹងត្រាស់ដឹងលំបាកមិនងាយទេគឺត្រូវស្ដាប់ផងទន្ទិញផងស្វាត់ជាយផងខ្សែគប់ជាមួយសប្បុរសព្យាយាមខ្លួនឯងច្រើនយ៉ាងបានរួចចាក់ទុកខ្លះ20 30 40 50ឆ្នាំរហូតមួយជីវិតបុគ្គលទី3នៃបតិបរមបុគ្គលអត់បានត្រាស់ដឹងអីទាំងអស់បានត្រឹមតែឧបនិស្ស័យនឹងចឹងឥឡូវយើងមកវិលមករកកន្លែងយើងអាត្មាលើខាងដើមត្រួសត្រាសមកនៅក្នុងសេចក្តីរួមប្រធានបទយើងមកដល់អរិយាបថបពៈអរិយាបថបពៈហ្នឹងគឺសំដែងអំពីអរិយាបថក្តោបនៃរួមអរិយាបថដែលព្រះពុទ្ធចង់ឲ្យយើងចម្រើនមាន4ចំណុចក្នុងអរិយាបថទី1បាលីថាគេឆន្ទោវាហ្នឹងហើយ កិច្ឆាមិតិបជានិតិអញ្ចឹងឲ្យឃើញថាការដើរក្តីក៏ដឹងថាដើរណាកិច្ឆន្តោហ្នឹងគឺប្រែថាដើរណាញោមអញ្ចឹងព្រះអង្គឲ្យមានបជានិតិក៏បីដឹងដឹងថាខ្លួនឯងកំពុងដើរឥឡូវញាតិញោមពេលមកមិញមានដើរមកអត់មានទេណាជិះតុកតុកមកមិនដល់ទេដើរដើរទៅហូបបាយដើរទៅបន្ទប់ទឹកអញ្ចឹងរាល់ថ្ងៃញោមដើរណាប៉ិនញោមដើរញោមមានដឹងតែខ្លួនញោមដើរគ្រាន់តែដឹងតែខ្លួនឯងដើរហ្នឹងសតិប្បដ្ឋានអត់ញោមដើរយ៉ាងម៉េចទៅជាសតិប្បដ្ឋានដើរដែលជាសតិប្បដ្ឋានតើតែញោមដើរហ្នឹងពេលគណៈលើកជើងដើរឈានជើងដើរហ្នឹងដឹងថាការលើកជើងទៅបានហ្នឹងជាការប្រព្រឹត្តទៅរបស់វាយោធាតុដែលកើតអំពីចិត្តជាសមុទ្ឋានហៅថាចិត្តតច្ចវាយោធាតុទាំងញោមមានដឹងថាពេលដើរហ្នឹងគឺវាយោធាតុអ្នកធ្វើការអត់ណាពេលដែលសតិរលឹកដឹងណាសតិមិនកើតឡើងគឺមិនដឹងទេឃើញតែអញអ្នកដើរអញ្ចឹងបានថាកថាលោកលើកថានិយាយពីអ្នកដឹងរឿងដើរហ្នឹងមិនខ្វះទេនិយាយថាដឹងការដើរហ្នឹងលោកលើកថាសំបីតែសត្វទេរឆានក៏គ្នាដឹងដែរណាសត្វគោសត្វឆ្កែសត្វអីក៏វាដឹងថាគ្នាដើរទៅរកចំណីប៉ុន្តែមិនមែនការដឹងថាខ្លួនឯងដើរទៅរកចំណីខ្លួនឯងដើរទៅបន្ទប់ទឹកខ្លួនឯងដើរទៅណេះទៅណោហ្នឹងឈ្មោះថាសតិប្បដ្ឋានទេអញ្ចឹងការដើរហ្នឹងលុះត្រាតែដកនៅក្នុងអត្ថកថាថាដកនៅសត្វតោបលទ្ធិដែលដកសេចក្តីសម្គាល់ថាអញអ្នកដើរកុំសម្គាល់ណាថាសត្វតោបលទ្ធិដកសេចក្តីសម្គាល់ថាមានសត្វអ្នកដើរមានអញអ្នកដើរទី2ដកនៅអត្តសញ្ញាដែលសម្គាល់ថាមានខ្លួនអ្នកដើរតែកាលណាគិតថាមានខ្លួនអ្នកដើរមានសត្វមានបុគ្គលអ្នកដើរអានឹងមិនមែនជាសតិប្បដ្ឋានទេហ្នឹងហើយអញ្ចឹងត្រូវដកពីរហ្នឹងចេញអញ្ចឹងដកពីរហ្នឹងចេញឈ្មោះថាជាកម្មដ្ឋានអញ្ចឹងលោកដាក់ជាសំណួរនៅក្នុងហ្នឹងលោកសួរថានរណាអ្នកដើរណាអញ្ចឹងឲ្យឆ្លើយសំណួរហ្នឹងបានញាតិញោមអាចចម្រើនក្នុងអរិយាបថទី1ហ្នឹងត្រង់ថាដើរហ្នឹងអញ្ចឹងទី1ទៅសួរថានរណាអ្នកដើរចម្លើយឆ្លើយថាមិនមែនសត្វមិនមែនបុគ្គលដើរទេហើយលោកសួរថាដើរបានការដើររបស់នរណាណាការដើររបស់នរណាអត់មាននរណាដើរទេចុះបើអត់មាននរណាដើរទេចុះដើរបានលោកដាក់សំណួរទី3ចុះដើរបានព្រោះអ្វីណាជាការផ្សាយទៅនៃវាយោធាតុដែលកើតអំពីចិត្តណាជាសមុទ្ឋានអញ្ចឹងអ្នកណាដើរក៏អត់មានការដើររបស់នរណាក៏គ្មានដើរបានព្រោះអ្វីគឺព្រោះវាយោធាតុដែលកើតអំពីចិត្តហ្នឹងហើយវាមានតំណែងតំណងគ្នារូបធម៌និងនាមធម៌វាយោធាតុអ្នកធ្វើការចិត្តចង់ដើរហើយបើសិនជាកំណត់ពេលហ្នឹងបើសិនជាវាយោធាតុវាអត់ដំណើរការទេបើទោះជាចិត្តចង់ដើរក៏វាអត់ទៅមុខដែរដូចឡានអស់សាំងអញ្ចឹងជាចង់ទៅមិនកើតបើអស់សាំងបាត់ដែរអញ្ចឹងតរូបធម៌និងនាមធម៌វាព្រមគ្នាធ្វើការជាមួយគ្នាក្នុងពេលហ្នឹងអញ្ចឹងក្នុងគណៈពេលហ្នឹងឈ្មោះថាញោមកំណត់នាមធម៌ផងកំណត់រូបធម៌ផងកំណត់រូបធម៌គឺត្រង់ឃើញថាវាយោធាតុអ្នកធ្វើការកំណត់នាមធម៌ត្រង់ការចិត្តចង់ញ៉ាំងជើងឲ្យដើរអញ្ចឹងឃើញអ្នកធ្វើការពីរហ្នឹងគឺរូបធម៌ហើយនិងនាមធម៌ឃើញយើងអ្នកដើរអត់មានទេហ្នឹងហើយយើងនិយាយថាយើងអត់ដើរហ្នឹងវាស្រួលនិយាយបើគណៈមកពឹបជាអញ្ចឹងអញអ្នកដើរបាត់ហ្នឹងហើយអញ្ចឹងហើយត្រូវកំណត់ហ្នឹងដោយសតិអញ្ចឹងបានកន្លែងសំណាក់កម្មដ្ឋានគេមានពេលដើរចង្ក្រមណាញោមអញ្ចឹងចង់ឲ្យចម្រើនកម្មដ្ឋានហ្នឹងបានតែញោមដើរចង្ក្រមហើយដើរកុំដើរលឿនដើរមួយមួយឲ្យបញ្ជូនសតិពេលលើកដឹងពេលឈានទៅមុខឲ្យដឹងឈានទៅមុខហ្នឹងហើយទីទៀតនៅក្នុងសម្បជញ្ញៈលោកប្រាប់នៅក្នុងកន្លែងហ្នឹងតែភ្ជាប់គ្នាហ្នឹងបើការដឹងតាមហ្នឹងទៅឈ្មោះថាដឹងដោយសតិប្បដ្ឋានបើមិនអញ្ចឹងទេអញអ្នកដើររហូតណាថ្ងៃនេះដើរបាន1គីឡូណា100ចុះមិន100គីឡូបានបានចំហៀនហ្នឹងហើយមើលទាំងទៅទូរស័ព្ទអាត្មាតែរាប់ចំហៀនរាល់ថ្ងៃហ្នឹងយើងអាប់ផ្លេចណាមួយ step គេដាក់ក្នុងទូរស័ព្ទមានហ្នឹងហើយថ្ងៃ800ចំហៀនជាងកាល10000ចំហៀនមួយថ្ងៃព្យាយាមឲ្យបាន10000ចំហៀនណា8000 3000ជិះបានបើព្យាយាមដើរទៅញោមជាង10000ល្អហ្នឹងហើយអញ្ចឹងដំណើរការរបស់វាយោធាតុថ្ងៃខ្លះវាអត់កម្លាំងហើយចិត្តវាចង់ដើរលើហ្នឹងវាដើរអត់រួចអញ្ចឹងវាមានចិត្តអ្នកចង់មែនតែរូបកាយវាអត់ទៅជាមួយណាវាຕົកពលទៅទៅអត់រួច ទី2ព្រះអង្គឲ្យកំណត់ដឹងហៅថាតិថេតោវាថេតោមហិបជានិតិឈរញោមថេតៈហ្នឹងគឺឈរអញ្ចឹងឈរយ៉ាងម៉េចទៅជាសតិប្បដ្ឋានអញ្ចឹងការឈរដែលជាសតិប្បដ្ឋានគឺជាភាវៈនៃកាយណាគឺពីក្បាលជង្គង់និងជើងទាញឡើងដោយការផ្សាយនៃវេយោធាតុដែលកើតអំពីកិរិយារបស់ចិត្តអញ្ចឹងពេលដែលយើងឈរមានន័យថាយើងបន្ថយនៅវេយោធាតុព្រោះយើងអត់ចង់កម្រើកទេញោមអញ្ចឹងពេលដែលយើងឈរមានន័យថាវាយោធាតុហ្នឹងវាមានកម្លាំងថយចុះវាយោធាតុហ្នឹងថយចុះថយកម្រិតទៅធ្វើឲ្យជើងរបស់យើងអត់ឈានទៅមុខអញ្ចឹងក៏ដឹងថាចិត្តរបស់យើងចង់ឈប់ចិត្តរបស់យើងចង់ឈរហ្នឹងហើយទី3ព្រះអង្គសម្ដែងថានិសណ្ណោវានិសោមេនិសណ្ណហោមេតិបជានិតិកាលអង្គុយក៏ដឹងច្បាស់ថាដឹងច្បាស់ថាម៉េចក៏ដឹងច្បាស់ថាអង្គុយក្នុងអរិយាបថហ្នឹងឃើញលោកប្រើពាក្យអាត្មាអញទេណាមិនមែនអញអ្នកអង្គុយទេលោកគ្រាន់តែប្រើពាក្យឲ្យស្ដាប់ឲ្យស្រួលស្ដាប់មិនមែនអញអ្នកអង្គុយទេអាត្មាអញអង្គុយក៏ដឹងច្បាស់អត់ទៅកាលអង្គុយក៏ដឹងច្បាស់ថាអាត្មាអញអង្គុយតាមពិតមានសត្វបុគ្គលអ្នកអង្គុយអត់ទេគ្រាន់តែដាក់ពាក្យឲ្យស្រួលស្ដាប់ថានរណាអ្នកអង្គុយតែគ្មាននរណាអ្នកអង្គុយទេគ្រាន់តែចិត្តដែលញ៉ាំងវាយោធាតហ្នឹងឲ្យថយចុះណាដោយការអង្គុយហ្នឹងអញ្ចឹងការផ្សាយនៃវាយោធាតដែលកើតអំពីចិត្តណាឲ្យលើកជើងអង្គុយបងតែប៉ុណ្្នឹងឯងដឹងថាខ្លួនឯងកំពុងអង្គុយតែមិនមែនខ្លួនអ្នកអង្គុយទេពាក្យថាខ្លួននេះមិនមែនខ្លួនអ្នកអង្គុយអីអ្នកអង្គុយគឺនៅតែវាយោធាតអ្នកមានកម្លាំងថយចុះបថយរបស់វាយោធាតធាតដតីគេធ្វើការចំនួនទៅហើយដល់ពេលដើរអត់ទៅទី4សាយណោវាសាយណោមហិតិបជានិតិការដេកក៏ដឹងច្បាស់ថាអាត្មាអាចដេកញាតិញោមមិនបានដេកជាសតិប្បដ្ឋានដែរណោះញោមណាអញ្ចឹងដោយសារការដេកដែលជាសតិប្បដ្ឋានហ្នឹងមិនមែនដេកលក់ការសតិប្បដ្ឋានទេញោមកុំច្រឡំថាអញ្ចឹងកណាទៅដេកដែរដើម្បីបានសតិប្បដ្ឋានអត់ណាចូលប្រវាំងផ្លុកមកចេញពីឆានមិញចូលប្រវាំងផ្លុកអស់មកទៅទុះអត់មានសតិប្បដ្ឋានទេណាកំណត់អត់តនេះចូលប្រវាំងហ្នឹងអញ្ចឹងសតិប្បដ្ឋានដែលជាការសតិប្បដ្ឋានក្នុងអរិយាប័ត្រដេកហ្នឹងនៅពេលដែលដេកលោកឲ្យមានសតិសតិហ្នឹងត្រូវដាក់បញ្ជូនចិត្តថាជើងនៅត្រង់ណាដៃនៅត្រង់ណាក្បាលនៅត្រង់ណាជាទូទៅលោកឲ្យផ្អៀងទៅខាងស្ដាំពុទ្ធព្រះរហន្តទាំងឡាយលោកផ្អៀងទៅខាងស្ដាំណាជើងឆ្វេងត្រួតលើជើងស្ដាំទៅឲ្យដឹងខ្លួនថាជើងនៅត្រង់ណាខ្លួននៅត្រង់ណាក្បាលនៅត្រង់ណាដៃនៅត្រង់ណាហើយបញ្ជូនសតិថារាងកាយបានសម្រាកណាធាតុទាំងឡាយត្រូវសម្រាកហើយចិត្តក៏ត្រូវសម្រាកជាមួយនឹងអរិយាប័ត្រដេកដែរកុំឲ្យចិត្តវារវើកដេកតែខ្លួនបើចិត្តរីមេដល់ណាដល់ណីណាញោមអញ្ចឹងតម្កល់សតិនៅក្នុងអរិយាប័ត្រដេកអញ្ចឹងបើសិនជាឧបការៈដល់ការដេកលក់ស្រួលក៏វាស្រួលដែរប៉ុន្តែពុទ្ធមិនមែនបំណងឲ្យយើងទៅដេកលក់ស្រួលទេឲ្យដឹងថាពេលដែលខ្លួនឯងមិនធ្វើការក៏ត្រូវមានសតិដែរអញ្ចឹងដោយពុទ្ធអញ្ចឹងព្រះអង្គមុននឹងសម្រាកសម្រានព្រះអង្គមុននឹងផ្ទុំព្រះអង្គសម្រួលអរិយាបថរបស់ព្រះអង្គបែបហ្នឹងហើយព្រះអង្គក៏សម្រាកទៅហើយមានឧទ្ធានសញ្ញាមិនលុះដោយអំណាចនៃថៃនមិទ្ធៈទេឧទ្ធានសញ្ញាថាម៉ោងប៉ុន្មានក្រោកហើយមិនបាច់ដាក់ងាលការ៉ូទេដល់ម៉ោងគឺក្រោកហើយអានេះញញោមណាកំណត់បានណាអញ្ចឹងគឺឆាប់លក់ណាដាក់ទៅក៏លក់លឿនហើយភ្ញាក់ក៏លឿនដែរមិនជាប់ក្នុងដំណេកទេហ្នឹងការកំណត់បែបហ្នឹងហៅថាកំណត់នៅក្នុងសតិប្បដ្ឋានមានម៉ោងមានពេលវេលាកំណត់យើងនៅអត់មានពេលកំណត់ចិត្តបែបហ្នឹងហើយបានអ្នកខ្លះបញ្ហារឿងដំណេកអត់លក់ឯងញោមគេមិនសូវលក់ដោយសារយើងចិត្តរវើរវាយចិត្តរវើរវាយផ្សេងផ្សេងអញ្ចឹងទៅគេងាយលក់ឯងតែបើយើងឆ្លៀតពេលចម្រើនយើងអត់មានពេលអង្គុយក៏ដោយតែពេល4 5នាទីមុនគេហ្នឹងក៏យើងអាចតាមដានចិត្តរបស់យើងមើលជើងមើលដៃមើលអវយវៈនៃរាងកាយរបស់ខ្លួនឯងដល់នឹងការសម្រាកហើយហើយសម្រួមចិត្តកុំឲ្យគិតរឿងដទៃទៀតថាពេលនេះគឺជាពេលខ្លួនឯងត្រូវសម្រាកដាក់ចិត្តឈប់គិតហើយយើងថាកណាចង់ឲ្យឈប់គិតទៅបើគិតវានៅតែគិតណាគិតមិនហ្នឹងដឹងតែមិនបើញោមឲ្យឈប់ញោមប្រមមិនឈប់ខ្លួនឯងមិនចឹងញោមឲ្យវាមិនឈប់ណាចេះតែគិតចឹងមែនទេញោមហើយនរណាគឺបង្រៀនចិត្តវឹកហាត់ចិត្តចឹងបាននៅក្នុងសតិប្បដ្ឋានលោកថាចិត្តរបស់យើងនេះវាដូចកូនគោដែលអត់ចូលអត់ដែលចូលនឹមអញ្ចឹងណាតែកថាលោកបញ្យល់ចឹងថាកូនគោវាអត់ដែលចូលនឹមហើយយើងយកគោហ្នឹងមកបញ្ចូលនឹមហើយសួរថាកូនគោដែលធ្លាប់មានសេរីភាពវាធ្លាប់ដើរវាធ្លាប់ស៊ីវាធ្លាប់ស្រួលហើយមកដាក់ចូលនឹមសួរថាវាស្រួលចូលទេណាវារើបំរាស់អាត្មាធ្លាប់នៅពីក្មេងញោមប្រុសគាត់បរៀបគោចូលនឹមហើយអាត្មានៅតូចចូលចិត្តទៅតាមគាត់ទៅស្រែហើយពេលមួយគាត់បរៀបបាបកម្មណាញោម ញោមប្រុសអាត្មាហ្នឹងបាបកម្មរៀបគោចូលនឹមហ្នឹងវាយផងបួងខ្សែផងចាក់ចលួញទៀតញោមអាគោបរៀបចូលនឹមហ្នឹងមិនងាយទេពេលមួយហ្នឹងវាហក់កឈិញទៅក្លាប់ប្រទេសញោមញោមអាត្មាចាប់ញ៉ាំងអាត្មាជំរាបបោះតម្លាក់ចោលលើទេធ្លាក់ទៅណាធ្លាក់ទៅព្រោះក្លាប់ប្រទេសអាចគាត់ក៏ហក់ពីប្រទេសក៏ចាប់បោះអាត្មាខ្មោលទៅវាលស្រែទៅនឹងបកែតាមញោមណាអញ្ចឹងអាគោដែលវាអត់ទាន់ស្រួលនឹងនឹមទេទាញក៏ទាញអត់ឈ្នះដែរញោមវាវាបោលបោលដោះខ្លួនចេញពីនឹមហ្មងវារត់ទៅប្រទេសទៅប្រដាស់ណាប៉ុន្តែដល់តែវឹកហាត់យូរយូរទៅត្រូវអំពាត់ត្រូវថ្មោងត្រូវចលួញត្រូវអីយូរយូរមាននឹងបើហ៊ានរើទៀតថ្មោងរើទៀតថ្មោងដល់ទៅពេលវាខ្លាចអាថ្មោងរឿយរឿយរើក៏រើមិនចេញវាជាប់អានឹមជាប់អីគេហៅអីខ្សែទៀងកកញោមជាប់យូរយូរទៅរើក៏រើមិនចេញវាមិនទ្រាំដំបងវាប្រផាសប្រភេញអញ្ចឹងចិត្តបើយើងឲ្យអង្គុយមកទៅអង្គុយសមាធិមិនធ្លាប់អង្គុយញោមគាត់តែបិទភ្នែកពឹបរឿងមកទាំងអស់អារឿងប្រហែលរឿងចេញមកទាំងអស់បើអង្គុយអត់ចេញរឿងទេខ្លះដល់អង្គុយបិទភ្នែកចេញរឿងមកណាបើភ្នែកបើឃើញចិត្តបើភ្នែកបើឃើញឆ្ងាយបាទ រួមនៅក្នុងអំណាចចិត្តហើយចិត្តរួមនៅក្នុងអំណាចខ្លួនវិញចា បាទហ្នឹងហើយអញ្ចឹងបិទភ្នែកបឹបឃើញរឿងឯណាឯណីមកទាំងអស់រឿងណាមិនដែលគិតក៏មកដែរហ្នឹងហើយអាហ្នឹងដោយសារអត់បានវឹកហាត់អញ្ចឹងនៅពេលដែលយកព្រះអង្គនៅក្នុងអត្តកថាលោកលើកថានៅពេលដែលចាប់ចិត្តមកចិត្តដូចជាកូនកូណាកូនកោប្រៀបដូចជាចិត្តដែលយើងអត់ធ្លាប់បានទទួលការវឹកហាត់អញ្ចឹងឲ្យមកអង្គុយឲ្យវាស្ងប់ស្ងប់អត់បានទេគេរើប្រផាសប្រភេញអញ្ចឹងឲ្យវាអត់ស្រួលទេណាដូច ក្មេងៗជិះមួយបងជន់លេងគាត់ថាឆ្ងល់ក្មេងៗហ្នឹងរៀនឲ្យរៀនមុខវិជ្ជាផ្សេងៗរៀនបកាឲ្យមករៀនធម៌គាត់វល់តែរត់រហូតចាប់មិនឈ្នះហ្នឹងហើយអង្គុយស្ដាប់វាអត់បានអង្គុយផ្លែតវាចង់តែលេងចង់តែរត់លេងអីចឹងទៅណាក្មេងៗហ្នឹងបើម៉ែឪមិនមើលទេមានស្ដាប់ធម៌អីទេនេះខ្ញុំចាក់យ៉ាកូនក្មេងៗណារត់ចោលធម៌ហ្នឹងហើយ ថ្ងៃសុកថ្ងៃ10ដល់ថ្ងៃដល់សុក សោកសោកលុយរហូតហើយណាជួលទេណាញោមចូលជួលលុយផងសោកលុយអញ្ចឹងវាអត់ពួកយើងវាអត់មានការបិទវឹកហាត់បានទៅមានទៅអញ្ចឹងធ្វើម៉េចគ្មានវិធីធ្វើម៉េចទេគឺមានតែការវឹកហាត់នឹងឯងវឹកហាត់ហើយវឹកហាត់ទៀតវឹកហាត់ហើយវឹកហាត់ទៀត មានតែវិធីវឹកហាត់នឹងឯងញោមមានអីក្រៅពីហ្នឹងមែនអត់ញោមញោមទៅរកនរណាឲ្យជួយឲ្យចិត្តញោមស្ងប់ក្រៅពីញោមវឹកហាត់ខ្លួនឯងមកជួបព្រះក៏ព្រះប្រាប់ថាញោមវឹកហាត់ចិត្តតែប៉ុណ្្នឹងមកជួបអាត្មាក៏អាត្មាប្រាប់ថាត្រូវវឹកហាត់ចិត្តតែប៉ុណ្្នឹងហើយនរណាអ្នកវឹកហាត់ចំណុះញោមបានមិនមែនព្រះមិនមែនអាត្មាទេគឺខ្លួនឯងតាមតាមចិត្តខ្លួនឯងហ្នឹងមិនបានចិត្តនឹងវាខូចមែនណាគៀបគេគេមានរបៀបគៀបបំពាត់ថ្មោងឲ្យញោមមានអីដាក់បានថ្មោងឯណាមកដាក់ហ៎ញោម ហ្នឹងហើយអញ្ចឹងបាននៅដែននៅឧរុវេលាសេនាប្រទេសហ្នឹងឧរុវេលាសេនានិគមមួយហ្នឹងនៅស្រុកនាងនៅក្បែរព្រះអង្គត្រាស់ដឹងណាញោមពុទ្ធគយាហ្នឹងផ្ទះនាងសិជាតាតំបន់ហ្នឹងគេហៅថាឧរុវេលាសេនានិគម ឧរុហ្នឹងប្រែតែខ្សាច់ញោមដីខ្សាច់មានតបោះមួយក្រុមហ្នឹងលោកបដិបត្តិធម៌ណាហើយលោកដាក់ពិន័យគ្នាហើយបញ្ចេញភាពស្មោះត្រង់ទាំងអស់គ្នាអត់មានណាកុហកទេពេលដែលអង្គុយកម្មដ្ឋានអង្គុយសមាធិលោកដាក់ពិន័យដល់គ្នានឹងគ្នាថាបើពីបើតបោះទាំងអស់ហ្នឹងណាពេលដែលអង្គុយកម្មដ្ឋានហើយលួចគិតចិត្តហ្នឹងគិតទៅរឿងដតីក្រៅពីកម្មដ្ឋានត្រូវទូត្រូវជូនខ្សាច់គិតម្ដងជូនខ្សាច់ម្ដងណាហើយខ្សាច់ហ្នឹងយកមកធំតូចទេអញ្ចឹងគិតមួយរឿងស្មើនឹងមួយមួយធំគិតមួយរឿងស្មើនឹងមួយធំណាហើយតបោះហ្នឹងច្រើនអង្គដល់អញ្ចឹងដល់ពេលប្រជុំគ្នាតបោះមួយក៏គិតនេះប្រហែលនោះប្រហែលអញ្ចឹងលោកបញ្ជូនណាទាំងជូនមកខ្សាច់អញ្ចឹងអ្នកអង្គខ្លះមួយថ្ងៃ20 30 40 50ធំយកបញ្ជូនដាក់ហើយតបោះច្រើនដល់ជូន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 ទៅខ្សាច់ហ្នឹងវាច្រើនច្រើនទៅសឹងដូចតែភ្នំមួយអញ្ចឹងបានតំបន់ហ្នឹងគេឲ្យឈ្មោះថាឧរុវេលាសេនានិគមគឺជានិគមដែលកើតអំពីតបោះជូនខ្សាច់ព្រោះពេលដែលអង្គុយបដិបត្តិធម៌គិតនៅក្នុងរឿងអកុសលហ្នឹងហើយញោមសាដាក់ពិន័យខ្លួនឯងមកបើចិត្តពេលអង្គុយចិត្តគិតតណាដាក់តនកម្មជូនអីបានលុយណាជូន ថ្ងៃមុនប្រាប់ញោមម្នាក់គាត់ថាសន្យាប៉ុណ្ណេះធ្វើអត់បានគាត់ថាអាត្មាថាគិតអាក្រក់ម្ដងធ្វើវេម្ដងឲ្យដាក់កូនជ្រូកណាមិនបាច់ដាក់ច្រើនទេគិតម្ដងដាក់តែ100រៀលបានសំដាក់កូនជ្រូក100រៀលគិតអាក្រក់ម្ដងដាក់100គិតអាក្រក់ម្ដងដាក់100ប៉ុន្តែគាត់ថាបើដាក់យូរយូរគាត់មានលុយដាក់បើដាក់រាល់ថ្ងៃបើគិតអាចេះនឹងខូចរហូតវាអត់មានលុយដាក់ណាអាហ្នឹងធ្វើម៉េចហ៎ តនកម្មដាក់ខ្លួនឯងហ្នឹងវាដាក់វាអត់ការដាក់លុយវាអស់លុយដាក់ បើស្មៅ បើស្មៅណា ស្មានដល់អត់ ណា ហើយខ្ញុំមានជុំវិញផ្ទះ ណាអញ្ចឹងដល់ញោមផ្ទះណាមានស្មៅ បើស្មៅ បើស្មៅតែណាហើយស្អាតផ្ទះហ្នឹងញោមឃើញទេដាក់តនកម្មអញ្ចឹងមានតែវិធីប្រាប់ខ្លួនឯងទូមានចិត្តខ្លួនឯងរឿយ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 ទៅវាដូចកូនគោបើខាត់ទៅជាគោចាស់តោះនេះញាតិញោមបាទហ្នឹងគឺនៅក្នុងការដេកដើម្បីឲ្យចិត្តហ្នឹងវាស្ងប់ហើយឆាប់គេងលក់ស្រួលក៏បានឬក៏មានសេចក្តីស្ងប់ក្នុងការគេងតោះអញ្ចឹងនៅក្នុងអេរិយាបថអេរិយាបថបពៈមានប្រមាណប៉ុណ្ណឹងតើបានទេញោមណាហើយនៅក្នុងខ្យល់ហ្នឹងអត់ទៅក្នុងអេរិយាបថហ្នឹងព្រះអង្គឲ្យពិចារណាខាងក្នុងក៏បានខាងក្រៅក៏បានដែរខាងក្នុងសម្រាប់ខ្លួនឯងខាងក្រៅរបស់អ្នកដទៃណាឲ្យពិចារណាបានតាមពេលវេលាសំគួរហើយសតិដែលកំណត់នៅក្នុងអេរិយាបថទាំង4ហ្នឹងលោកឲ្យឈ្មោះថាបើសង្គ្រោះក្នុងសច្ចៈ4សតិដែលកំណត់អេរិយាបថដេកដើរឈរអង្គុយហ្នឹងជាទុក្ខសច្ចៈហ្នឹងហើយតណ្ហាដែលជាសមុទ្ឋានរបស់សតិដែលជាហេតុនាំឲ្យកើតសតិហ្នឹងជាសមុទយសច្ចៈការមិនប្រព្រឹត្តទៅនៃសតិនិងតណ្ហាទាំងពីរហ្នឹងជានិរោធសច្ចៈអរិយមគ្គដែលកំណត់ដឹងនៅទុក្ខហើយលះបង់នៅសមុទយៈហ្នឹងដែលមានព្រះនិព្វានជាអារម្មណ៍ហ្នឹងជាមគ្គសច្ចៈបងឥឡូវយើងចូលប្រធានបទទី2ចូលអីគេសម្បជញ្ញៈសម្បជញ្ញៈដល់ពេលអត់អីបាទសម្បជញ្ញៈបំពៈអញ្ចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងដោយពាក្យពុណចបរាំងថាតមុខមានទៀតណាភិក្ខវេភិក្ខុអភិកន្ទេបដកន្ទេសម្បជនការីហតិអញ្ចឹងព្រះអង្គប្រើពាក្យភិក្ខុភិក្ខុហ្នឹងគឺជាធំក្នុងក្នុងព្យញ្ជនៈហ្នឹងតែញាតិញោមជាភិក្ខុទេញោមជាភិក្ខុបានអត់បាទពួកព្រះអង្គលើកពីភិក្ខុជាប្រធានក្នុងអត្ថកថាបញ្យល់តែលើកតែភិក្ខុដោយសារភិក្ខុជាអ្នកប្រសើរក្នុងពាក្យទាំងឡាយភិក្ខុជាប្រធានសម្រាប់ប្រធានដល់យោគីវិចរអ្នកបដិបត្តិទាំងអស់ហ្នឹងពាក្យភិក្ខុប្រសើរជាងយោគីអ្នកបដិបត្តិទាំងអស់ហ្នឹងហើយអញ្ចឹងហៅថាភិក្ខុដោយព្រះរាជាអញ្ចឹងណាព្រះរាជាហ្នឹងលោកអត្ថកថាលោកលើកថាព្រះរាជាហ្នឹងជាធំណាប៉ុន្តែមិនមែនមានន័យថាព្រះរាជាអ្នកបដិបត្តិតែឯងកើតណាគាត់ជាធំក្នុងពាក្យទេហើយព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីធ្វើនៅសម្បជញ្ញៈសម្បជញ្ញៈនេះគឺធ្វើនៅការដឹងខ្លួនដឹងខ្លួនក្នុងការណាក្នុងការដើរទៅមុខដើរថយក្រោយណាអញ្ចឹងអភិកន្ទេបដកន្ទេអញ្ចឹងដើរទៅមុខក្តីបដកន្ទេគឺដើរត្រឡប់ថយក្រោយក្តីធ្វើនៅការដឹងណាអលោកេទេពីលោកេទេពេលដែលក្រឡេកមើលទៅខាងមុខឬក្រឡេកមើលទៅកាន់ទិសផ្សេងផ្សេងក៏ដឹងសាមញ្ញจิតេបសារិតេសម្បជនការីហតិពេលដែលបត់ដៃជើងឬក៏លានៅដៃជើងណាក៏ដឹងហើយទៀតសង្ឃេដិបត្តជ័យវរៈធារណេត្រួតត្រងនៅសង្ឃេដីបាទនិងជីវរណាធារណេហ្នឹងប្រែថាត្រួតត្រងហើយអីទៀតអសិតេបៃតេខាយតេសាយតេសម្បជនការីទៀតគឺដឹងខ្លួនក្នុងការបរិភោគភោជនបៃតេហ្នឹងគឺផឹកខាយតេទំពាស៊ីទំពាស៊ីនៅខាតនិយៈណាហើយសាយតេជជក់ចិញ្ជាប់គេហៅចិញ្ជាប់ឯញោមចិញ្ជាប់ណាគឺលោកបញ្ជាក់ទៅលើភេសជ្ជៈអីជាដើមមានទឹកដោះស្រស់អីជាដើមអញ្ចឹងទៅឬក៏នៅពេលធ្វើអីទៀតឧច្ចារបសាវៈភាសិតេតណ្ហៃភាវេសម្ភានការីហៅទេពេលបន្ទោបងឧច្ចារៈឬបសាវៈណាញោមចូលបន្ទប់ទឹកហ្នឹងណាក៏ដឹងដែរឈរអង្គុយហើយនេះលោកថាដេកលក់ដឹងទៀតដេកលក់មិនដឹងញោមណាកតេថេតេនិសន្នេសុតេនិសន្នេហ្នឹងលោកប្រែថាដេកហ្នឹងលោកថាដេកលក់មិនក៏ដាក់ដេកលក់អញ្ចឹងណាបកប្រែខុសមិនអន្តរាយដេកលក់ណាជាកេរតេភ្ញាក់ឡើងភាសតេនិយាយតណ្ហៃភាវេស្ងៀមឥឡូវទាំងអស់ហ្នឹងលោកថាក៏ត្រូវដឹងឥឡូវមកមើលអត្ថកថាលោកបញ្យល់ថាបដកន្ទេអភិកន្ទេបដកន្ទេដើរហើយនឹងត្រឡប់អញ្ចឹងអាការដើរទៅហៅថាភិកន្ទេត្រឡប់មកវិញហៅថាបដកន្ទេអញ្ចឹងនៅក្នុងការដើរទៅនិងដើរត្រឡប់ក៏ត្រូវដឹង ហើយដើរទៅមុខគឺឈានទៅមុខក្តីក៏គប្បីដឹងថយក្រោយត្រឡប់ក្រោយក៏គប្បីដឹងបល័យថាសម្បជានការីដឹងដឹងដោយការងារសពគ្រប់រហូតដល់ការប្រើប្រាស់ជីវរសង្កេតីកាន់បាតក៏ត្រូវដឹងដឹងហ្នឹងមិនមែនយើងអ្នកដឹងមិនមែនសត្វបុគ្គលអ្នកដឹងទេទូបញ្ញាសម្បជញ្ញៈនេះអង្គធម៌បណ្ដាបញ្ញាញោមគឺជាឈ្មោះនៃសមាទិដ្ឋិដឹងខ្លួនក្នុងកិច្ចការងារទាំងអស់ពេលដែលបរិភោគបាយនេះញោមមានដឹងហ៎មានសតិកើតឡើងហ៎មានដឹងតែឆ្ងាញ់បបរត្នោតបបរពោតនំបញ្ចុកមែនទេមានបានឃើញបរិភោគដោយសតិសម្លឹងនៅក្នុងចានហ្នឹងឃើញតែនំបញ្ចុកហើយហ្នឹងសាច់គោអាំងអីចឹងតែវាអត់ឃើញសម្បជញ្ញៈអត់កើតហើយបើយើងមើលសម្បជញ្ញៈបែបនេះរាល់កន្លែងកើតបាបអត់មានទេញោមមើលបាទសង្កដីជីវរការផឹកបរិភោគការប្រើប្រាស់បន្ទោបងអីទាំងអស់មានសតិគ្រប់កាលសូម្បីទៅប្រគុណក៏មានសតិអត់សតិអត់សតិចេញមកវិញការផ្លេចចុចទឹកទៀតណាមកឡប់ចូលបន្ទប់ទឹកលោកអីចេញមកវិញផ្លេចអត់ឃើញណាផ្លេចសតិមករឿងវិខុឆ្លោះគ្នានៅសម័យព្រះវិខុកោសំពីប្រហែលអាត្មាគិតថាប្រហែលជាលោកតែផ្លេចសតិញោមណាផ្លេចសតិចេញមកវិញលោកអត់អត់ចាក់ទឹកហើយដល់វិន័យធរចូលទៅអាលោកចាក់ឲ្យបានចេញមកវិញខឹងអ្នកចូលអត់ចាក់ហ្នឹងចេញមកវិញមករករឿងថាម៉េចលោកម្ចាស់មិញហ្នឹងចូលបន្ទប់ទឹកម៉េចអត់ចាក់ទឹកណាសួរលោកថាលោកម្ចាស់ផ្លេចសតិឬលោកថាកណាអាមៈផាន់ទេត្រូវហើយណាអញ្ចឹងហើយហើយលោកថាបើលោកម្ចាស់ផ្លេចអញ្ចឹងលោកម្ចាស់ជាអាបត្តិហើយលោកម្ចាស់អត់ចាក់ទឹកអញ្ចឹងជាអាបត្តិហើយណាហើយបានក្រោយមកទៀតលោកមកយកចាក់ឡើងវិញតែបើលោកម្ចាស់ផ្លេចសតិអាហ្នឹងអត់អីទេរួចខ្លួនមិនជាអាបត្តិទេតែបើលោកម្ចាស់ដឹងហើយមិនចាក់អាហ្នឹងត្រូវទោសនៅក្នុងវិន័យហ្នឹងថាបើផ្លេចសតិបញ្ញាបញ្ញាលោកថារួចខ្លួនអត់ជាអាបត្តិទេប៉ុន្តែមិនគួរទេក្នុងសិក្ខាបទខ្លះដើម្បីផ្លេចសតិក៏ដោយណាមិនគួរក្នុងសិក្ខាបទខ្លះផ្លេចខ្លះណាគួរដូចជាថារឿងជីវរប្រើប្រាស់ហ្នឹងក្នុងបច្ច័យទាំង4ជីវរចីវរបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យក្នុងអា3ហ្នឹងបើសិនភិក្ខុផ្លេចសតិក្នុងការពិចារណាក្នុងមួយថ្ងៃហ្នឹងគឺត្រូវធ្វើម៉េចកុំឲ្យរំលងមួយថ្ងៃពេលបៀតភ្លឺកុំឲ្យរនរះតន់លោកអាចពិចារណារួចចាក់ទុកតែប្រភេទសច្ចៈនេះញោមសំបីទឹកតែនេះឬក៏ភេទជ្ជៈគ្រប់យ៉ាងហ្នឹងនៅពេលដែលលើកមកកើតត្រូវពិចារណាម្ដងអត់ពិចារណាគណៈហ្នឹងកាត់អាបត្តិក្នុងពេលឆានហ្នឹងតែម្ដងអញ្ចឹងក្នុងបច្ច័យទាំង4ហ្នឹងភេទជ្ជៈតាំងជាងគេបច្ច័យ3ទៀតលោកថាអត់បានផ្លេចសតិពិចារណាតាំងពីព្រឹករហូតដល់យប់ធ្វើម៉េចកុំឲ្យអរុណរះបៀតភ្លឺម៉ោង5ម៉ោង5កន្លះអីកុំឲ្យអរុណរះតន់ពិចារណារួចខ្លួនតែភេទជ្ជៈនេះអត់បានទេណាគឺត្រូវមានសតិក្នុងពេលលេបចូលហ្នឹងតែម្ដងតែតាំងណាញោមអញ្ចឹងមានសិក្ខាបទខ្លះវាលើកលែងឲ្យផ្លេចសតិរួចខ្លួនតែសិក្ខាបទខ្លះផ្លេចសតិអត់បានដាក់តាំងដោយសារឆាន់ត្រូវមានស្មារតីក្នុងភេសជ្ជៈព្រោះមិនមែនឆាន់ដើម្បីជំនួសអាហារទេភិក្ខុណាដែលឆាន់ភេសជ្ជៈដែលគិតថាជំនួសបាយឲ្យឆ្អែតដូចបាយត្រូវបាត់ត្រូវគិតថាដើម្បីកម្ចាត់នូវទុក្ខវេទនានឹងទៅគោអាត្មានឹងផ្លេចសតិតែរឿយរឿយហ្នឹងឯងសតិបើអត់រឹងមាំដែរណាញោមបាទហត់ទេញោមសួរតែបើដឹងរហូតទេហត់ទេអត់ដឹងបានវាហត់ដឹងអត់ហត់វិញទេព្រោះមិនមែនដឹងដើម្បីឲ្យហត់ទេមិនមែនតែប្រកបជាសតិអញត្រូវតែដឹងអញត្រូវដឹងអត់ទេនៅពេលដែលយើងមានសតិគ្រប់ការទាំងពួងដោយព្រះអរហន្តលោកមានហត់អីលោកវាស្រួលទៅវិញទេព្រោះប្រការណាដែលសតិយើងអត់កើតវាលុះនៅក្នុងអំណាចរបស់កិលេសមិនមែនសតិអត់ធ្វើការហ្នឹងចិត្តអត់ធ្វើការណាវាមានចិត្តដតីមកជំនួសឧទាហរណ៍ថាយើងឆានពេលចិត្តដែលមានសតិឆានទៅដើម្បីអីយើងអត់មានសតិចិត្តគិតក្នុងគណៈពេលហ្នឹងជាប់នៅក្នុងរសមិនចឹងដោយលោភៈអូឆ្ងាញ់ណាផ្អែមណាណាភ្លេចគិតថាទឹកនោមផ្អែមចេះឆ្ងាញ់ណានៅអត់សតិណែអាហ្នឹងមិនមែនចិត្តអត់គិតណាគ្រាន់តែសតិអត់កើតតែចិត្តដតីមកជំនួសវានៅតែគិតដដែលហ្នឹងហ្នឹងហើយប៉ុន្តែបើមានសតិគ្រប់គ្រងដោយចិត្តបានថាឆាន់ដើម្បីអីមានទិសដៅដើម្បីអីអញ្ចឹងយើងអាចគ្រប់គ្រងវាថាប្រយោជន៍អីដើម្បីឆាន់ហ្នឹងហើយបើអត់ទេសាកមើលឆ្ងាញ់ឆ្ងាញ់ណាឆ្ងាញ់ណីអាត្មាឆ្ងាញ់ឡើងឡើងអីវ៉ាន់ស៊ីហើយថាផ្លេចសតិហ្នឹងណាក៏បានណាពេលជាកំប៉ុងកាលមុនញោមប្រកេនអីអាបាកាសអីណាអាមុនមុនណាសម័យមុនជួនកាលគោជុលជួនកាលខារបៅពេលល្ងាចហ្នឹងជួនកាលពីរកំប៉ុងដាច់បាត់វាឆ្ងាញ់ណាញោមហ្នឹងហើយហើយឆាន់ទៅមិនបានពិចារណាអីទៅវាផ្អែមផ្អែមដាក់មួយតកទៅយល់ពីអូមានជាតិអាលោភៈហ្នឹងវាថាមានជាតិវាឆ្ងាញ់ហើយដល់ពេលអញ្ចឹងអាជាតិជាប់ជំពាក់ក្នុងរសរសតណ្ហាកើតឡើងហ្នឹងវាគិតតែវារឿងឆ្ងាញ់មានសតិណាតែខ្លួនឯងឆាន់ដើម្បីអីហ្នឹងដល់អញ្ចឹងវាជាប់អាឆ្ងាញ់ហ្នឹងទៅឆ្ងាញ់ស្ករស្ករហ្នឹងដល់ឥឡូវលើជាតិស្ករដល់ពេលឆាន់ មានសតិទៅនៅឃើញថាអត់ផ្អែមអាមុនផ្អែមវាឆ្ងាញ់ឥឡូវវាលែងផ្អែមទៅវាលែងសូវឆ្ងាញ់បើសួរថាអាឆ្ងាញ់ហ្នឹងអីគេគឺតួលោភៈសុទ្ធហើយដល់ពេលក្រោយមកទៀតវាអត់សូវឆ្ងាញ់ព្រោះផ្អែមហ្នឹងចឹងឆាន់ដើម្បីអីបាត់អាហ្នឹងមកមើលឃើញថាមកមើលឃើញអាគុណសម្បត្តិថាទី1វាខ្លាចកើតជំងឺទី2ឲ្យឃើញថាពេលលេបហ្នឹងមិនមែនដើម្បីឆ្ងាញ់ផងហ្នឹងគិតថាដើម្បីបាត់ឃ្លានមែនទេណាដល់តែពេលសាបហើយលេបចូលកើតនេះមិនដឹងឃើញថាពេលនេះមិនមែនដើម្បីឆ្ងាញ់ទេដើម្បីបាត់ឃ្លានវិញឃើញញោមវាខុសគ្នាអញ្ចឹងណារវាងមានសតិនិងអសតិហ្នឹងហើយញោមប្រកេនទុរេនអញ្ចឹងអូឆ្ងាញ់ទុរេនផ្អែមដល់ពេលនៅឃើញនៅឃើញឥឡូវដាក់មួយដុំឬពីរដុំព្រឹកមកញោមប្រកេនតាមឡានពីរដុំឃើញថាឥឡូវមួយដុំហាមចិត្តខ្លួនឯងមួយដុំហ្នឹងមួយដុំតូចទេឃើញថាពេលដាក់ទៅវាឆ្ងាញ់អាផ្អែមជាប់មាត់ហ្នឹងទុរេនហ្នឹងវាផ្អែមនៅឃើញសល់មួយដុំទៀតឃើញប្រហើយអត់ចិត្តខ្លួនឯងថាហេមិនបាច់ទេណាគ្រប់គ្រងចំណងចាសតិវាអត់កើតវាអញ្ចឹងហើយដល់សតិកើតយើងអាចកាត់បន្ថយឲ្យចំណងរបស់យើងបាននឹងប្រយោជន៍របស់សតិ ចាក់គ្រូ បើ សុំកាត់សាអឺគាត់ចង់ចេញក្រៅបន្ទិងឡាន ខែ9ខែ9 36 96 អ99សាំបានតែបញ្ញាប់ទៅសុំសួរមុនមិញណាឥឡូវនៅសាល10នាទីជាងទៀតបានឲ្យសួរទៅហើយហើយខ្ញុំទៅមុនណាអត់តាន់សួរសំណួរបងតាម ដល់ដល់លោកចាក់ចាច់ហើយ ហ្នឹងហើយអត់អីទេចេញចាំសួរ3ខែក្រោយអឺតទៀតបើហ្នឹងតកតងនឹងការដឹងដឹងខ្លួនក្នុងការប្រើប្រាស់និងការឆាន់មួយទៀតតកតងនឹងសម្បជញ្ញៈនេះនៅក្នុងអត្ថកថាលោកបញ្យលដឹងខ្លួនហ្នឹងមាន4ណាញាតិញោមមាន4ទី1ហៅថាសត្តកៈសម្បជញ្ញៈណាមួយសត្សន្តកៈសម្បជញ្ញៈសស្អាតយ៉ាងថកហើយសម្បជញ្ញៈសត្តថកៈប្រែថាដឹងប្រយោជន៍ណាសម្បជញ្ញៈប្រែថាដឹងហើយសត្តកៈប្រែថាប្រយោជន៍សត្តកៈសម្បជញ្ញៈដឹងប្រយោជន៍ទី2សប្បាយៈសម្បជញ្ញៈបាលីសប្បាយៈខ្មែរសប្បាយសប្បាយៈសម្បជញ្ញៈដឹងសប្បាយសប្បាយប្រែថាម៉េចសប្បាយសប្បាយរីករាយណាដឹងការសប្បាយខ្ញុំប្រែថាម៉េចក៏ប្រែដាក់សប្បាយដែរក៏សប្បាយណាហើយទី3អីគេគោចរៈសម្បជញ្ញៈដឹងការត្រាច់ទៅឬក៏ខ្ញុំប្រែដដែលដឹងគោចរក៏បានដឹងទីគោចរដល់ទី3ទី4អសមោហៈសម្បជញ្ញៈដឹងដោយការមិនវង្វេងនៅក្នុងតបឋាននិយាយពីរឿងដឹង4យ៉ាងអសមោហៈអសមជាងមដាក់ស្រៈអនិងហអសមោហៈសម្បជញ្ញៈឥឡូវទី1នេះលោកបញ្យល់ពីសត្តកៈសម្បជញ្ញៈដឹងប្រយោជន៍មិនដឹងថាប្រយោជន៍តែម្យ៉ាងដែរអត់ប្រយោជន៍ក៏ដឹងដែរណាប្រយោជន៍បល័យថាអដ្ឋៈអត់ប្រយោជន៍ហៅថាអនដ្ឋៈអញ្ចឹងសត្តកៈនេះវាដឹងពីរដឹងប្រយោជន៍ផងដឹងអត់ប្រយោជន៍ផងរឿងអីដែលជាប្រយោជន៍រឿងអីដែលមិនជាប្រយោជន៍អញ្ចឹងលោកថាត្រូវមានការដឹងទាំងពីរហ្នឹងដឹងប្រយោជន៍ឧទាហរណ៍ដូចជាញាតិញោមឃើញព្រះចេតិយហើយក៏ទៅថ្វាយបង្គំព្រះចេតិយឃើញព្រះសង្ឃក៏ទៅថ្វាយបង្គំព្រះសង្ឃណាញាតិញោមអានឹងឈ្មោះថាសត្តកៈឬក៏អសុភារម្មណ៍អសុភារម្មណ៍ក៏ដោយប៉ុន្តែពេលដែលដឹងអសុភារម្មណ៍នឹងហើយវាបានប្រយោជន៍ដល់កម្មដ្ឋានអសុភារម្មណ៍នឹងមានន័យថាអារម្មណ៍មិនល្អទេប៉ុន្តែជាអសុបកម្មដ្ឋានឧទាហរណ៍គេបបួលទៅមើលអសុបទៅពិចារណាសាកសពគេបួលយើងនិយាយសាមញ្ញថាទៅបនខ្មោចអញ្ចឹងទៅពិចារណាអសុបអាហ្នឹងវាមិនល្អទេអារម្មណ៍ហ្នឹងប៉ុន្តែវាទៅឲ្យកើតកម្មដ្ឋានអាហ្នឹងគួរទៅហ្នឹងហើយអឺមួយទៀតអនដ្ឋៈអនដ្ឋៈហ្នឹងរឿងដែលមិនគួរធ្វើមិនវាអត់ប្រយោជន៍ដូចគេបបួលទៅនៅក្នុងអារម្មណ៍ដែលជាទីត្រេកអរហៅថាសុភារម្មណ៍បបួលទៅនាំឲ្យកើតការភ្លើតភ្លើននាំឲ្យកើតលោភៈប្រហែលគេបបួលទៅច្រៀងទៅរំចូលកន្លែងដែលនាំឲ្យកើតអកុសលអញ្ចឹងការធ្វើហ្នឹងវានេះដល់កុសលអញ្ចឹងអត់ប្រយោជន៍កុំទៅណា ហើយដូចថ្ងៃនេះអញ្ចឹងគេបួលមកស្ដាប់ធម៌បួលមកពេញបុណ្យជាអដ្ឋៈឬអនដ្ឋៈជាអដ្ឋៈណាមានប្រយោជន៍បានមកហ្នឹងហ្នឹងគឺហៅថាសម្បជញ្ញៈគ្រប់រឿងទាំងអស់តាមផ្នែកតិចច្មោះដានកាយចិត្តបើអារម្មណ៍ណាដែលនាំឲ្យកើតអកុសលហៅថាសិតតែជារឿងឥតប្រយោជន៍បើអារម្មណ៍ណានាំឲ្យកើតកុសលសិតតែជារឿងមានប្រយោជន៍ណាអារម្មណ៍ណាក៏ដោយឲ្យតែញោមកុំទាស់ជាមួយនឹងអារម្មណ៍ហ្នឹងទោះបីគេបួលទៅក្នុងកន្លែងមិនល្អក៏ដោយបើសិនជាញោមគិតថាកន្លែងហ្នឹងវាកើតប្រយោជន៍ដល់យើងញោមអាចទៅបានអត់អីទេហ្នឹងហើយបើឲ្យតែយើងចេះយកប្រយោជន៍នៅក្នុងការទៅហ្នឹងទី2សបាយសម្បជញ្ញៈសបាយហ្នឹងក៏មានពីរដែរសបាយមួយអសបាយមួយសបាយនិងអសបាយអ្វីហៅថាសបាយអញ្ចឹងនៅក្នុងហ្នឹងក៏មិនជាខុសគ្នាដែរគឺឧទាហរណ៍ថាទៅឃើញតចេតីទៅស្ដាប់ពធទៅមើលអសុបកម្មដ្ឋានទៅមើលអារម្មណ៍ណាដែលនាំឲ្យកើតកុសលអាហ្នឹងហៅថាសបាយៈហ្នឹងហើយសបាយៈញោមណាហ្នឹងសបាយៈទៅបូជាបពុរិព្រឹកទៅស្ដាប់ពធជាដើមទៅពេញបុណ្យអាហ្នឹងហៅថាសបាយផ្លូវចិត្តសបាយក្នុងទីនេះលោកនិយាយពីរឿងសបាយនាំឲ្យកើតកុសលទេណាញោមហើយរឿងសបាយនាំឲ្យកើតលោភៈក៏មានរឿងគេបបួលឲ្យសបាយក្នុងលោភៈក៏មានច្រើនដែរបាទហ្នឹងវាអសបាយឯងក្នុងធម៌តែក្នុងលោកគេថាសបាយហើយមែនទេមើលគេណាគេបួលផឹកឯណាសបាយមែនទេជុលកែវណែឥឡូវទៅជាឃើញកន្លែងហ្នឹងលែងសបាយវិញណាតាមពិតកន្លែងហ្នឹងនៅសបាយដែរហ្នឹងតែចិត្តរបស់យើងវាលែងសបាយដោយសារវាមិនមែនជាកុសលយើងសបាយក្នុងរឿងផ្សេងណា រឿងផឹកគេហៅបែបហ្នឹងអត់ទៅទេចឹងអត់មកឆ្លង3ខែក៏មកបានដែរ ណែមកណាខ្លះមកពីនៅប៉ោយប៉ែតខ្លះមកពីកំពង់ធំណែក៏មកដែរអាហ្នឹងមកពីសបាយញោមណែសបាយក្នុងកុសលហើយបើសិនជាអារម្មណ៍ណាលោកលើកថាសំបីទៅបច្ចេកដីក៏ដោយលើកដល់លើករឿងភិក្ខុចឹងភិក្ខុលោកទៅកន្លែងបច្ចេកដីហ្នឹងមានមនុស្សច្រើនហើយសិតតែមានទៅក្រៀមហើយកន្លែងបច្ចេកដីហ្នឹងរញ៉េរញ៉ៃទៅហើយវាបែកកម្មដ្ឋានទៅហើយឃើញសិតតែស្រីស្អាតស្អាតមានតែក្រៀមស្អាតស្អាតលោកថាបច្ចេកដីហ្នឹងក៏ជាអសបាយៈដែរព្រោះទៅហើយវាបែកឥន្ទ្រីឃើញមនុស្សឃើញស្រីស្អាតឃើញក្មេងៗឃើញស្រីស្រីហ្នឹងមកបច្ចេកដីច្រើនទៅតែឃើញរូបារម្មណ៍វាប្រកាសតាមភ្នែកមិនមែនតែមើលមើលតែចេកដីតែមិនមើលញាតិញោមមកចេកដីណាអញ្ចឹងលោកថាបើសិនជាទៅដឹងតែខ្លួនឯងកើតកើតលោភៈព្រោះការទៅបច្ចេកដីហ្នឹងលោកថាហ្នឹងគឺជាអសបាយមិនគួរទៅតែបើភិក្ខុទៅព្រៃទេទៅមើលព្រៃខ្មោចទេទៅកន្លែងមិនស្អាតទេប៉ុន្តែហើយវាកើតកម្មដ្ឋានអញ្ចឹងកន្លែងហ្នឹងជាសបាយរបស់ភិក្ខុយល់ទេញោមណាហ្នឹងគេថាសបាយហើយកើតកម្មដ្ឋានហើយនឹងអីទៀតញោមរឿងអាទី3កោចរៈកោចរៈសម្បជញ្ញៈដឹងកោចរនិងអកោចរឥឡូវកន្លែងណាដែលគួរទៅកន្លែងណាដែលគួរទៅអញ្ចឹងកោចរក្នុងទីនេះលោកសំដៅយកកម្មដ្ឋានទាំង38ទៅឲ្យកើតកម្មដ្ឋានដោយភិក្ខុទៅបណ្ឌបាតទៅឲ្យកើតកម្មដ្ឋានណាមានលោកលើករឿងពីរឿង4យ៉ាងសម្បជញ្ញៈរបស់ភិក្ខុ4ពួកមានភិក្ខុខ្លះនាំទៅតែមិននាំត្រឡប់នឹងមួយនាំទៅតែមិននាំត្រឡប់ទី2ណាមិននាំទៅថាម៉េចរូបខ្លះមិននាំទៅទាំងមិននាំមកអាហ្នឹងទី2ហ៎អាហ្នឹងទី3ហ៎អាទី2គេមិញនាំទៅមិននាំមកមិននាំមិននាំទៅមិននាំមកមិននាំមកមិននាំទៅតែនាំមកអាហ្នឹងទី2ណាទី3មិននាំទៅមិននាំមកហើយទី4នាំទៅនាំមកណាទីអញ្ចឹងល្អមែននាំទៅទាំងនាំមកអាទី2មិនល្អដែរតាអាទី2មានន័យថាទៅអត់នាំទៅទេប៉ុន្តែមកវិញនាំមកអាហ្នឹងល្អវិញណាប៉ុន្តែល្អជាងគេអាទី4ទាំងទៅទាំងមកណាអញ្ចឹងបញ្យល់ពីបន្តិចឲ្យលោកញោមនឹងនាំអីនាំអីមិននាំអីឬតែនាំនាំនាំទៅមិននាំមកមិននាំត្រឡប់មកវិញហ្នឹងមានន័យថាភិក្ខុលោកមុននឹងទៅលោកមានកម្មដ្ឋានណាមួយប្រចាំខ្លួនឲ្យលោកទៅបិណ្ឌបាតអញ្ចឹងលោកពិចារណាឧទាហរណ៍ថាមរណានុសតិទៅបិណ្ឌអញ្ចឹងទៅលោកមានកម្មដ្ឋានសម្រាប់ពិចារណាអញ្ចឹងទៅណាឬក៏ទៅបច្ចេកដីទៅលៀនបច្ចេកដីទៅស្រោចពពោរិព្រឹកឬទៅវត្តឧបជាអីផ្សេងផ្សេងអញ្ចឹងទៅលោកនាំកម្មដ្ឋានទៅស្រាប់ទៅទៅដល់កន្លែងហ្នឹងទៅបិណ្ឌបាតអីចឹងទៅឃើញមានតក្រៀមឃើញអីឃើញអារម្មណ៍មិនល្អអីចឹងទៅបែកកម្មដ្ឋានអស់អាហ្នឹងហៅថានាំទៅប៉ុន្តែត្រឡប់មកវិញអត់មានកម្មដ្ឋានទេទៅហៅថាបែកកម្មដ្ឋាន ញាតិញោមណែសម្បូរណាបាយកម្មដ្ឋានណាអាត្មានិយាយលោកណាញោមអាត្មាមិនដឹងទេបាយទាំងអស់ទៅគ្នាហ្នឹងហើយព្រោះអាត្មានៅវត្តហ្នឹងអត់ហ៊ានបើកឲ្យលោកទៅស្រុកយ៉ាងយូរមួយអាទិត្យចង្ការឲ្យទៅតែ4 5ថ្ងៃទេតែទៅយូរបាយកម្មដ្ឋានទេតែថាដាក់ច្បាប់ហាមមិនឲ្យប្រើទូរស័ព្ទហ្នឹងត្រឡប់មកវិញដោយមួយគ្រឿងពីរគ្រឿងហ្នឹងថាបាយកម្មដ្ឋានហើយតែមកដោយទូរស័ព្ទអត់រៀនអត់សូត្រទេហើយចង្ការទៅផ្ទះយូរទៅបលរវើរវាយមកវិញរៀនធម៌លែងចូលអាហ្នឹងគេថាទៅស្រួលមកវិញលែងស្រួលហើយចិត្តរវើរវាយលែងធម៌រៀនធម៌លែងកើតពេលទៅទៅទៅចិត្តតែឃើញនេះឃើញនោះឃើញអារម្មណ៍អីផ្សេងផ្សេងហ្នឹងទៅចិត្តហ្នឹងវារវើរវាយជាមួយនឹងរូបសម្លេងកិនរូបផតពៈហ្នឹងមានន័យថាមកដោយទៅដោយកម្មដ្ឋានមកវិញបាត់កម្មដ្ឋានអស់ណាញាតិញោមក៏ដូចគ្នាដែរលោកអ្នកខ្លះទៅដោយកម្មដ្ឋានថាទៅបដិបត្តិកម្មដ្ឋានមកវិញបែកកម្មដ្ឋានអាហ្នឹងអាហ្នឹងខាតតែញោមហ្នឹងប្រែថានាំទៅតែមិននាំមកហ្នឹងហើយអញ្ចឹងគ្រោះថ្នាក់ហើយញោមមកនេះមានមាននាំមកអត់មកនេះហើយទៅវិញមាននាំអីទៅអត់បាច់នាំនំបញ្ចុកទៅណានាំកម្មដ្ឋានទៅនេះមានខ្ចប់ទៅនេះមាននាំកម្មដ្ឋានតែនាំនំបញ្ចុកទៅវិញ នាំទេទៅវិញនាំនាំ នាំឲ្យរៀនទៅនាំធម្មៈទៅអាទី2មិននាំអីគេមិននាំទៅមិនដែលនាំមកអញ្ចឹងមានន័យថាភិក្ខុហ្នឹងពេលចេញទៅលោកអត់មានកម្មដ្ឋានអីទេលោកអត់មានគិតពិចារណាអត់មានធម៌សម្រាប់បដិបត្តិអីទេស្រាប់ទៅទៅទៅដល់ឃើញអសពលោកទៅមើលអសពទៅលើទៅមើលបច្ចេកដីទៅមើលអារម្មណ៍ណាដែលជាអសពនិមិត្តស្រាប់តែឃើញហើយក៏កើតកម្មដ្ឋានកើតការពិចារណាធម៌អញ្ចឹងការទៅរបស់ភិក្ខុហ្នឹងបានប្រយោជន៍ហ្នឹងហើយអញ្ចឹងគួរគួរទៅមិនបាននាំទៅក៏ដោយប៉ុន្តែមកវិញនាំមកចឹងឯងមិនមែនមកវិញមកស្បោងទេមកដៃទេទៅវិញមកស្បោងហ្នឹងហ្នឹងហើយនឹងបានកម្មដ្ឋានល្អក៏មកវិញពីរស្បោងអីហ្នឹងវាក៏ណាបានលោភៈតែអាត្មាមកច្រើននេះមកដៃទេមកវិញដឹងថឹកមកទៅទេញោមអាត្មាមិនមែនមកស្បោងទេនឹងមិនមែនស្បោងទេណាក៏សោះពិបាកហ្នឹងអាហើយក៏ទៅហ្នឹងក៏ចាត់ចែងប្រាស្រប្រាស់ខ្លះធ្វើទៀនតខ្លះទៅអញ្ចឹងមិនមែនមកពាក្យថានាំត្រឡប់គឺនាំនៅកម្មដ្ឋានហើយបានទី3ហ្នឹងមិននាំទៅមិននាំមកអាហ្នឹងយ៉ាប់ជាងគេណាអានេះអត់ទាំងអស់ទៅក៏អត់កាក់មកអត់ទៅក៏អត់កម្មដ្ឋានមកក៏អត់តាមឋានបែកកម្មដ្ឋានទាំងអស់អត់ប្រយោជន៍តទេញោមជីវិតហ្នឹងគឺតទេអត់មានអីទាំងអស់ហើយបានទី4នាំទៅនាំមកអញ្ចឹងភិក្ខុនឹងឯងលោកចម្រើនកម្មដ្ឋាននៅក្នុងអត្តកថាលោកលើកពីភិក្ខុខ្លះលោកមានកម្មដ្ឋានមួយឈ្មោះថាវត្តបដិបត្តិមួយឈ្មោះថាកតកតបញ្ចាកតិវត្តវត្តហ្នឹងគឺលោកតែងមានការប្រព្រឹត្តបដិបត្តិប្រព្រឹត្តកម្មដ្ឋានហ្នឹងជាប់គ្នារហូតគឺកម្មដ្ឋានលោកមានទាំងទៅទាំងមកអង្គខ្លះលោកបដិបត្តិ10ឆ្នាំអង្គខ្លះបដិបត្តិ50ឆ្នាំអង្គខ្លះមានបដិបត្តិរហូតដល់100ឆ្នាំមកបានសម្រេចមគ្គផលអង្គខ្លះចំណាយត្រឹម10ឆ្នាំបានព្រះអរហន្តខ្លះ50ឆ្នាំព្រះអរហន្តខ្លះ100ឆ្នាំបានព្រះអរហន្តមានន័យថាលោកមានស្មារតីទាំងទៅទាំងមកឯងញោមហើយមានប្រធេរៈអង្គខ្លះមហាបោសថេនោះមហាបោសៈទេវថេគឺលោក19ឆ្នាំដល់ឆ្នាំទី20សម្រេចព្រះអរហន្តអញ្ចឹងមានន័យថាប្រកដីរបស់លោកដាក់កម្មដ្ឋានរហូតពេលនៅវត្តមានកម្មដ្ឋានពេលចេញទៅក្រៅមានកម្មដ្ឋានត្រឡប់មកវត្តវិញក៏មានកម្មដ្ឋានអញ្ចឹងលោកធ្វើអញ្ចឹងជាប្រចាំរឿយៗទៅមានអង្គខ្លះ19ឆ្នាំអង្គខ្លះ20ឆ្នាំអង្គខ្លះ7ឆ្នាំអញ្ចឹងទៅប៉ណ្ណឹងលើបនរបស់លោកដែលមានមិនមែនថាលោកធ្វើសិតតែសម្រេចគ្រប់អង្គលើឧទាហរណ៍ថាមានអង្គខ្លះដែលលោកសម្រេចទាំងទៅទាំងមកដោយធ្វើជាប្រចាំថ្ងៃតោះនេះញោមបាទអនុមោទនាអស់នោះសាមញ្ញញ៉ែមិននៅមួយទៀតមកស្មានតែចប់ហើយមិននៅអសមោហៈមួយទៀតអសមោហៈគឺមិនវង្វេងមិនវង្វេងព្រោះបុថុជនគឺតែងតែវង្វេងក្នុងអារម្មណ៍អញ្ចឹងលោកថានៅក្នុងអសមោហៈហ្នឹងកុំវង្វេងនៅក្នុងអារម្មណ៍គឺកំណត់នៅធាតុទាំង4ក្នុងការដេកដើរឈរអង្គុយក្នុងឥរិយាបថទាំង4ឲ្យឃើញការកំណត់នៅរូបធម៌និងនាមធម៌ក្នុងការឈរក្តីអង្គុយក្តីដេកក្តីងាកក្តីក្នុងឥរិយាបថតូចក្តីឥរិយាបថធំក្តីដោយមិនវង្វេងហ្នឹងហើយអលោកេទេវិលោកេទេជាដើមហ្នឹងមិនវង្វេងនៅក្នុងធាតុទាំងឡាយហ្នឹងឈ្មោះថាអសមោហៈសម្បជញ្ញៈតោះនេះណាញោមណាកំណត់ដឹងជារឿយៗក្នុងប្រកដីក្នុង ការរស់នៅបើហើយអសមោហៈនេះថាកថាលោកបញ្យល់ថាវាជាមូលបរិញ្ញាជាមូលបរិញ្ញាហ្នឹងមានន័យថាជាការកំណត់ថ្នាក់ខាងដើមនៃវិបស្សនាហៅថាមូលបរិញ្ញាណាញោមគឺលោកឲ្យកំណត់ដឹងនៅវិថីចិត្តទាំងឡាយដែលប្រព្រឹត្តទៅក្នុងអរិយាបថទាំង4ឲ្យកំណត់ក្នុងវិថីចិត្តណាដូចជាការឃើញការឮការដឹងក្លិនដឹងរសដឹងផលតពៈគ្រប់ការងារទាំងអស់គឺសិទ្ធិវិថីចិត្តអ្នកធ្វើការអាហ្នឹងតាមមូលបរិញ្ញាកំណត់ខាងដើមឲ្យឃើញថាគ្រប់សកម្មភាពសិទ្ធិវិថីចិត្តអ្នកធ្វើការនៅក្នុងហ្នឹងលោកលើកពីដំណើររបស់វិថីចិត្តមានពវាងកចលណៈកុបិឆេតៈអីទៀតមโนទ្វារិវចនៈជីវ័ន7គណៈតទាលំបណៈតែគ្រប់អរិយាបថតូចធំទាំងអស់គឺជាការប្រព្រឹត្តទៅរបស់វិថីចិត្តសុទ្ធសាធនឹងហៅថាមិនពង្វេងក្នុងសម្បជញ្ញៈបពៈតោះនេះញោមតអនុមោទនាសល់ពេល17នាទីហើយញាតិញោម។